ខ្ញុំបាទ Michael Magara ស្វាគមន៍មកកាន់កម្មវិធីជ្រុំមួយនៃសេដ្ឋកិច្ចឬ Business Insight របស់កាសែត Khmer Times បាទដោយប្រិយមិត្តទស្សនិកជនបានជ្រាបហើយថាប្រធានបទរបស់យើងក្នុងសប្តាហ៍នេះគឺនិយាយអំពីលំហូរវិនិយោគនិងទេសចរចិនមកកាន់ខេត្តព្រះសីហនុថាតើខេត្តព្រះសីហនុនឹងធ្វើការប្រែមុខមាត់ទៅយ៉ាងណានៅពេលអនាគតហើយវាគ្មិនរបស់យើងនៅក្នុងសប្តាហ៍នេះគឺមានលោកព្រៀបកុលសូមបញ្ជាក់ផងដែរថាលោកព្រៀបកុលគឺជានាយកប្រតិបត្តិរបស់អង្គការ Transparency International ដែលអង្គការរបស់លោកគឺផ្ដោតសំខាន់ទៅលើការឃ្លាំមើលផ្នែកអំពើពុករលួយបញ្ហាសង្គមនិងបញ្ហាអសកម្មមួយចំនួននៅក្នុងសង្គមហើយយើងក៏មានផងដែរគឺលោកហូវ៉ាន់ឌីដែលលោកហូវ៉ាន់ឌីគឺជាទីប្រឹក្សារបស់សភាពាណិជ្ជកម្មកម្ពុជាហើយក៏ជាទីប្រឹក្សារបស់សមាគមអ្នកងារទេសចរកម្ពុជាផងដែរហើយបច្ចុប្បន្នលោកក៏ជាប្រធានអគ្គនាយករបស់ក្រុមហ៊ុន World Express Tour and Travel ផងដែរបាទលោកហូវ៉ាន់ឌីនិងលោកព្រៀបកុលដូចលោកបានជឿមកហើយថាប្រធានបទរបស់យើងគឺផ្ដោតសំខាន់ទៅលើលំហូរវិនិយោគទុនចិននិងភ្ញៀវទេសចរចិនមកខេត្តព្រះសីហនុថាតើវានឹងធ្វើការផ្លាស់ប្ដូរខេត្តព្រះសីហនុដែលជាខេត្តគោលដៅទេសចរនៅវ៉ាន់ឆ្នេទៅជាទីកន្លែងជំនួយឬក៏វិនិយោគឬយ៉ាងណានៅពេលអនាគតតើតើនឹងប្រធានបទនេះខ្ញុំចង់ចោទសួរលោកហូវ៉ាន់ឌីថាតើលោកបានអង្កេតនៅការផ្លាស់ប្ដូរថ្មីថ្មីនៅខេត្តព្រះសីហនុយ៉ាងណាដែរបាទពាក់ព័ន្ធជាមួយសំណួរនិយាយរួមបានទៅតែមកចុងក្រោយ3ឆ្នាំនេះទេដែលមានការលិចបាទលិចរូបរាងខ្លាំងបាទលិចនោះមានថាទាំងការនយោបាយបានឈ្មោះបោះសាយគេហៅសាយភាយនៅក្នុងស្រុកផងនិងឈ្មោះបាទខ្សែភីទៅដល់ក្រៅប្រទេសផងនេះគឺជារឿងមួយដែលវិនិយោគកិនជាពិសេសគឺមកពីប្រទេសចិនក្រុមហ៊ុនចិនគាត់បានទៅធ្វើការវិនិយោគនឹងទន្ទឹមមកនឹងក៏វាមានបាទបាតុភិបមិនល្អកើតឡើងផងដែរនៅពេលដែលចំណុចខ្លាំងមួយដែលកើតឡើងនាពេលបច្ចុប្បន្ននេះបាទចូលលោកព្រៀបកុលវិញបាទតាមការអង្កេតរបស់លោកលោកយល់ឃើញយ៉ាងណាដែរតើតោងនឹងលំហូរនៃការវិនិយោគរបស់ចិនខ្ញុំមើលឃើញចំណុចទាំងវិជ្ជមានទាំងអវិជ្ជមានណាហើយចំណុចនេះនៅអាចធ្វើការកនបានបើសិនជាយើងយកចិត្តទុកដាក់ទៅបានដល់តិចចំណុចវិជ្ជមានយើងឃើញថាការកែប្រែមុខមាត់នៅខេត្តព្រះសីហនុនឹងគឺកែខ្លាំងយើងឃើញមានអគារខ្ពស់ខ្ពស់យើងឃើញមានសន្តាគារដែលសាងសង់ថ្មីថ្មីហើយក៏យើងមានឃើញភោជនីយដ្ឋានយើងមានឃើញកន្លែងកាស៊ីណូមានក្លឹបកំសាន្តមានអីគឺថាក្រឹកក្រែងមែនទែនបើយើងសម័យមើលទៅវាហាក់ដូចជាកន្លែងសៀងហៃនៅប្រទេសចិនកាលពីគេចាប់ដើមដំបូងដែរអញ្ចឹងនេះគឺជាកັບបើថាផ្លាស់ដូរមុខមាត់មួយនៅក្នុងខេត្តព្រះសីហនុជាមួយនឹងរូបភាពនេះយើងក៏ឃើញមានភាពចម្រុងចម្រាស់ខ្លះដែរបាទយើងឃើញនៅភាពអត់សន្តិភាពមួយចំនួនណាតើតើនឹងការរស់នៅរបស់ជនជាតិចិនមួយចំនួនដែលគាត់មានចរិតមិនគោរពច្បាប់បាទដូចថាគាត់បង្កទំនាស់មានពេលខ្លះយើងឃើញគាត់បាញ់បោះឃើញគាត់បើកឡានខេមរៈភូមិណាឃើញគាត់ប្រកបមុខរបរខ្លះដែលវាប្រះចាក់ពីប្របីនីវប្បធម៌ដូចជារឿងមុខរបររស់ស៊ីផ្លូវភេទបើកចំហអីចឹងណាហើយក៏យើងឃើញមានការលំបាកសម្រាប់ភ្ញៀវទេសចរខ្មែរយើងដែលគាត់ទៅរកកន្លែងដើរលេងស្នាក់នៅស្ថានីយ៍ដែលធ្លាប់តែយើងងាយស្រួលក្នុងការទៅចូលស្នាក់នៅដោយមិនចាំបាច់កក់មុនណែមិនបាច់បារម្ភពីរឿងខ្វះកន្លែងគេងឥឡូវនេះមានការពិបាកមែនទែនក្រុមការងារខ្ញុំទៅអីគឺគាត់ថាពិបាកក្នុងការកន្លែងស្នាក់នៅពិបាកក្នុងការដើរលេងឲ្យបានដូចមុនណាយើងមើលទៅវាដូចជាទីកន្លែងដូចថាលែងដូចរបស់ខ្មែរយើង
វាដើមវាអត់ original ទេបាទកន្លែងនេះគឺការប្រែប្រួលមួយដែរអ្វីដែលខ្ញុំបារម្ភជាងគេគឺតកតងនឹងការអនុវត្តច្បាប់តកតងនឹងការគោរពច្បាប់របស់ជនជាតិបរទេសជាពិសេសជនជាតិចិនដែលគាត់វិនិយោគនៅទីនេះព្រោះយើងឃើញតាមព័ត៌មានហោហែមកហ្នឹងគឺដូចជាគាត់មានលក្ខណៈប្រហឹនបើនិយាយទៅណាប្រហឹនជាមួយគ្នានឹងដែរយើងឃើញអាជ្ញាធរគាត់សំណូមពរឲ្យជនជាតិចិនគោរពច្បាប់ខ្ញុំចង់និយាយចំណុចហ្នឹងតិចព្រោះខ្ញុំដើរច្រើនប្រទេសហើយខ្ញុំទៅប្រហែលជា30-40ប្រទេសហើយបាទអត់ដែរមានជនជាតិណាប្រទេសណាគេសុំសំណូមពរខ្ញុំគោរពច្បាប់ទេដែរលីយើងធ្វើខុសច្បាប់គេដាក់ទោសយើងតាមច្បាប់ប្រទេសឯករាជ្យអធិបតេយ្យភាពគឺអត់មានប្រើពាក្យសូមសំណូមពរជនជាតិបរទេសមកគោរពច្បាប់ខ្ញុំផងអត់និយាយភាសាហ្នឹងទេនេះបញ្ជាក់ពីចំណុចខ្សោយរបស់យើងហើយប្រហែលជារងអន្តរពលដោយសារលុយរបស់អ្នកវិនិយោគឬក៏អ្នករស់ស៊ីចិនហ្នឹងក៏ជះខ្លាំងពេកជះទៅរហូតដល់លេខអនុវត្តច្បាប់ខ្លាំងសំណូមពរគេវិញតែដល់ពេលជនជាតិខ្មែរយើងអត់ទេណាវាខ្លះអត់តន់បើអត់តន់រកឃើញថាប្រព្រឹត្តខុសអីផងត្រូវចាប់វាយខ្នោះរុញចោលឡានទៅទាត់ធាក់អាហ្នឹងគឺស្តង់ដារ2យើងត្រូវដូរកន្លែងនឹងចេញនេះគាត់នឹងខ្ញុំសូមចាប់តាមប៉ុណ្្នឹងបាទអឺតាក់ទងនឹងការលើកឡើងរបស់ភីគេអឺរបស់លោកទាំងពីរហាក់ដូចជាស្របទៅនឹងអ្វីដែលការអង្កេតរបស់ខ្ញុំបាទក៏ដូចជាទូតទេសជនយើងអឺខ្ញុំចង់ចោទសួរលោកអូវិនឌីវិញពាក់ព័ន្ធទៅនឹងអ្វីដែលជាការលើកឡើងរបស់លោកព្រីបកលដែលថាតទៅនឹងការអនុវត្តច្បាប់ឬក៏ការបង្កភាពអនាធិបតេយ្យជាដើមឡាក់នឹងឡាក់ថាតើអាហ្នឹងវាជាការជួយផ្នែកទេសចរឬក៏ស្អីដែរបាទបាទនិយាយរួមទៅការប្រព្រឹត្តរបៀបនេះបាទការចេញមកនៅភាពជាងគេជាងរបៀបនេះវានឹងមិនបានយូរទេទៀតបាទដោយសារអីយើងឃើញសូម្បីតែការប្រតិបត្តិតូចតាចក្នុងអាជីវកម្មក្នុងគេហៅអាជីវកម្មខ្នាតតូចមធ្យមនិងខ្នាតតូចហ្នឹងក៏ត្រូវបានជនជាតិហ្នឹងគាត់ទទួលយកទៅធ្វើផ្ដាច់មុខដែរដូច្នេះវាជាកន្លែងមួយដែលថ្ងៃក្រោយនឹងអាចប៉ះពាល់ធ្ងន់ធ្ងរតែម្ដងវាអាចបាត់បង់អត្តសញ្ញាណបាទរបស់ខ្លួនខ្ញុំនិយាយនេះតាំងពីបាទដូចជាអាហារដ្ឋានយើងមិនដល់ភោជនីយដ្ឋាននេះទេណាអាហារដ្ឋានតូចតាចនេះក៏មានជនជាតិចិនគាត់មកធ្វើដល់ខ្លួនគាត់ផ្ទាល់កន្លែងម៉ាក់សាតូចតាចក៏គាត់ធ្វើដល់ខ្លួនគាត់ផ្ទាល់កន្លែងកាត់សក់ក៏គាត់ធ្វើដល់ខ្លួនគាត់ផ្ទាល់កន្លែងនេះហើយគឺជាសញ្ញាមួយដែលមិនល្អសម្រាប់បងប្អូនប្រជាពលរដ្ឋនៅក្នុងតំបន់ខ្លួនឯងក្តីក៏ដូចជាអ្នកទេសចរទៅថ្ងៃក្រោយក្តីបាទពីព្រោះគាត់ចូលទៅដល់គាត់ស្ទើរតែរកអសរខ្មែរអត់មានហើយហើយរហូតទៅដល់ពួកគាត់បង្កនូវភាពចងៀងចងាងទៀតដោយលោកព្រៀបកុលនិយាយអញ្ចឹងបានការអនុវត្តច្បាប់ដែលមិនពង្រឹងនៅការអនុវត្តច្បាប់វាអាចខ្លាចទៅជាតំបន់អនាធិបតេយ្យមួយទៅថ្ងៃក្រោយលោកព្រៀបកុលយើងលោកក៏បានមានប្រសាសន៍ពាក់ព័ន្ធទៅនឹងការរីកឡើងនៅអាគារខ្ពស់ខ្ពស់ក៏ដូចជាមុខចំនួនថ្មីថ្មីនៅខេត្តព្រះសីហនុលោកមិនគិតថានេះវាផ្ដល់នៅអត្ថប្រយោជន៍ដល់សេដ្ឋកិច្ចនៅក្រុងព្រះសីហនុទេឬក៏លោកគិតថាអ្វីដែលគាត់បានធ្វើនេះវាអត់មានប្រដអីក៏ស្ទើរតែសោះខ្ញុំមិនគិតអញ្ចឹងទេបាទប្រទេសកម្ពុជាយើងជាប្រទេសដែលមានទីផ្សារសេរីដូច្នេះជាគោលការណ៍គឺគ្រប់ជនជាតិទាំងអស់អាចមកវិនិយោគបាទហើយយើងត្រូវការវិនិយោគគន់ដែលគេមកដាក់លុយរស់ស៊ីដើម្បីបានការងារធ្វើដើម្បីបានកម្លាំងសេដ្ឋកិច្ចអំណឹងគឺគ្មានចម្ងល់អីដែលខ្ញុំត្រូវមើលឃើញអវិជ្ជមានទេកន្លែងហ្នឹងខ្ញុំគ្រាន់តែចង់ឃើញការគ្រប់គ្រងអ្នកវិនិយោគបរទេសឲ្យបានត្រឹមត្រូវណាហើយបើយើងមើលអ្វីដែលកំពុងតែមានការរីកចម្រើននៅក្នុងប្រទេសនោះយើងត្រូវសួរខ្លួនយើងថាប្រជាពលរដ្ឋយើងអ្នកនៅប្រទេសនោះគាត់បានចំណេញពីអីខ្លះគាត់ជាគាត់បានចំណេញខ្លះមិនអត់ទេណាយើងឧទាហរណ៍ថាអ្នកដែលគាត់ធ្វើការងារផ្ដល់សេវាកម្មធម្មតាគាត់ថាមានជំនាញចិនមានទេសចរមានអីទៅរស់ស៊ីប្រកបរបរនៅនឹងគឺគាត់ប្រកបជាទទួលបានប្រាក់ចំណូលណាការវិនិយោគគឺគាត់បំពេញជួយរដ្ឋបើសិនជាការប្រមូលពលនឹងធ្វើបានត្រឹមត្រូវបានសុក្រិតចូលរដ្ឋតែមកចូលបបៅអានឹងផ្សេងទៀត
តែបើថាបងប្អូនទាំងទៅលុយចូលរដ្ឋក៏ជាចំណូលរបស់រដ្ឋហ្នឹងក៏ជាចំណូលធំមួយដែរបាទហើយវាមានការបាត់បង់ឱកាសដែរបាទបងបណ្ឌីលោកបណ្ឌីក៏មានប្រសាសន៍មិញវាតកតងនឹងមុខរបរខ្លះដែលប្រជាពលរដ្ឋខ្មែរយើងក៏ធ្លាប់ប្រកបណាបាទបាទក៏ធ្លាប់រកចំណូលចិញ្ចឹមជីវិតក្រុមគ្រួសារគាត់តាំងពីដើមមកដូចជាអាហារដ្ឋានតូចតូចណាតូបលក់បាយលក់មីឆាលក់គ្រឿងសមុទ្រអីតិចតួចហ្នឹងទៅជាគាត់មកធ្វើដែរនឹងដូច្នេះវាដដើមគ្នាខ្លះហើយខ្មែរយើងកាលណាមានចិត្តមកបច្ចេកចន់ឲ្យយើងបច្ចេកឲ្យឈ្នះចិត្តបាទបាទទូចិនគាត់ប្រកែគាត់ប្រកែរកោស៊ីគាត់មានជំនាញមានទេពកោសលគាត់មានដើមទុនច្រើនបាទហើយនៅពេលដែលគ្នាគាត់មកច្រើនគឺគាត់គ្រប់គ្រងគ្នាគាត់ណែគាត់គ្រប់គ្រងគ្នាគាត់ឥឡូវនេះមានបញ្ហាមួយខ្មែរយើងដែលគាត់ទៅកន្លែងហ្នឹងគឺចូលអត់ចង់ចោះហ៎ចូលអត់ចង់ចោះណាដូចថាមានអារម្មណ៍មួយតានតឹងឃើញពិបាកទៅភ្នែកគាត់ឲ្យចុះវាលើឡានកន្លែងទៅស្រួលទេឡើងឡានទៅកន្លែងផ្សេងដល់ពេលអញ្ចឹងខ្មែរខ្មែរយើងដែលគាត់រស់ស៊ីហ្នឹងគាត់រំពឹងភ្ញៀវខ្មែរយើងហ្នឹងតែទៅដល់ពេលគាត់អត់ចូលមានតែជនជាតិចិនមានតែភ្ញៀវចិនទៅគាត់ប្រកាសដើរទៅចូលកន្លែងចិនណាហើយផ្លាកចិនមកអញ្ចឹងគាត់ទៅកន្លែងគ្នាគាត់ដែរដល់អញ្ចឹងអាហ្នឹងវាបាត់បង់មកវិញបើយើងទូទាត់នេះទៅវាមានចំណេញខ្លះវាមានខាតខ្លះប៉ុន្តែសំខាន់បំផុតយើងត្រូវគិតអតិភិបប្រជាពលរដ្ឋយើងជាម្ចាស់ស្រុកធ្វើម៉េចលើកលោកឲ្យគាត់មានឱកាសធ្វើអាជីវកម្មបើគាត់បាត់បង់អាជីវកម្មឲ្យគាត់មានឱកាសជំនួសមកវិញនៅស្អីមួយដែលជាចំណូលរបស់គាត់យើងមិនអាចឲ្យគាត់បាត់បង់គេថាដាច់បាយបានទេខ្ញុំបារម្ភរឿងដាច់បាយណាពីព្រោះអីបើសិនជាអត់មានអីសោះអាហ្នឹងមានបញ្ហាទៅថ្ងៃក្រោយបាទអឺសម្រាប់លោកហូវណ្ឌីវិញលោកក៏បានមានប្រសាសន៍ពាក់ព័ន្ធទៅនឹងដូចជាលោកព្រៀបកុលក៏បានមានប្រសាសន៍ដែរថាចំនួនមួយចំនួនដែលត្រូវបានដែលបានរងទទួលទានដោយប្រជាពលរដ្ឋយើងធម្មតានឹងត្រូវបានចំនួនវិញដោយពាណិជ្ជករចិនឬក៏ជីវករចិនទូទៅអញ្ចឹងតើទៅនឹងបញ្ហាអស់ហ្នឹងលោកហូវណ្ឌីមានដែរអង្កេតឃើញថាតើអាជ្ញាធរដែនដីដូចជាអ្នកពាក់ព័ន្ធបានធ្វើការចាត់វិធានការដល់កម្រិតណាដែរបាទបាទយើងឃើញថាគឺមានការប្រជុំបាទរវាងស្ថាប័នពាក់ព័ន្ធជាពិសេសគឺទេសចរណាលោកបានធ្វើការចុះដើម្បីអង្កេតដាក់ផែនការជាមួយនឹងការអនុវត្តទៅថ្ងៃក្រោយដូច្នេះខ្ញុំជឿថាស្ថាប័នពាក់ព័ន្ធទាំងអស់បាទនឹងប្រជុំគ្នារកដំណោះស្រាយទៅថ្ងៃក្រោយមួយពីព្រោះងាកមកបច្ចុប្បន្ននេះបាទយើងឃើញថា8ចំណុចដែលខ្លាំងខ្លាំងណាស់ដែលមានបញ្ហាទាំងអ្នករស់ស៊ីទេសចរខ្លួនឯងហ្នឹងក៏អត់បានដាក់ភ្ញៀវទៅដែរហើយក៏អត់បានផ្សព្វផ្សាយទៅដល់កូនដើមណាទីមួយអញ្ចឹងយើងបាត់បង់ជំនឿបាទបាត់បង់ជំនឿទុកចិត្តរបស់ខ្លួនឯងណាអញ្ចឹងខ្លួនឯងមិនអាចទៅផ្សព្វផ្សាយអីគេទៅតាមទេបើខ្លួនឯងអត់ទៅផងខ្លួនឯងខ្លាចរអាទី2អត់បានផ្សព្វផ្សាយទៅបាទទី3ទៅដល់តំបន់នោះវាអាចទៅជាតំបន់ដែលខ្វះភ្ញៀវក្នុងស្រុកទៅលេងបាទនោះគឺជាក្តីបារម្ភអញ្ចឹងបានក្រសួងពាក់ព័ន្ធលោកធ្វើការក៏ប្រជុំបន្តបាទទន្ទឹមមិននឹងយើងឃើញថាមិនត្រឹមតែក្រុងប្រសេនោះទេក៏ប៉ុន្តែ K4 បាទ K4 ហ្នឹងការ4ហ្នឹងគឺត្រូវបានបាទបានលុកលុយហើយការអីខ្លាំងបាទ K1 គឺយើងហាត់កំពង់សោមកែបកពតនិងកោះកុងណាបាទអញ្ចឹងនេះគឺជាក្តីបារម្ភមួយបាទកំពង់កោះកុងឥឡូវនេះពីបាទពីស្រែអំបិលផ្លូវស្រែអំបិលរហូតទៅដល់កោះកុងលើកមុនយើងប្រាប់តែ1ម៉ោងឬ1ម៉ោងកន្លះយើងទៅដល់កោះកុងទៀតណាបាទយ៉ាងយូរក៏2ម៉ោងចុះប៉ុន្តែឥឡូវនេះ5ទៅ6ម៉ោងបាទផ្លូវខ្ទេចអស់នេះបាទទន្ទឹមនោះយើងងាកមកក្រុងព្រះសីហនុដែលជាក្រុងល្បីតាំងពីឆ្នាំ1960ជាងបាទក៏ប៉ុន្តែខ្ញុំមិននិយាយខ្លួនឯងទេក៏ប៉ុន្តែបងប្អូនប្រជាពលរដ្ឋនៅក្នុងស្រុកទាំងអស់បានដឹងហើយប្រតិកម្មតាំងពីសារព័ត៌មានលោកក៏បានចុះសិទ្ធិជារៀងរាល់ថ្ងៃនៅព្រឹត្តិការណ៍ដែលកើតឡើងដោយភាពអនាធិបតេយ្យនៃមិនមែនអ្នកវិទ្យុក៏ប៉ុន្តែអ្នកដែលមកធ្វើការឲ្យចិននឹងបាទកម្មករចិនអីជាដើមនឹងណាបាទក្នុងនឹងក៏ជា10000អ្នកទេបាទដែលនៅរស់នៅសប្ដាហ៍នេះប៉ុន្តែភ្ញៀវទេសចរក្នុងមួយឆ្នាំទៅក្រុងប្រសេននោះជាបាទ13ទៅ140000អ្នកណាបាទអញ្ចឹង
យើងឃើញថាបើសិនជាក្នុងករណីយើងមិនមានវិធីនៃការអភិបាលកិច្ចណាមួយទៅថ្ងៃក្រោយឲ្យល្អទេយើងនឹងបាត់បង់ទាំងអស់ពេលដែលបាត់បង់ជំនឿទុកចិត្តរបស់ខ្មែរហើយយើងនឹងភៀវបរទេសគឺនឹងបាត់បង់ដូចគ្នាបាទសម្រាប់លោកព្រៀបកុលវិញបាទដូចលោកបានមានប្រសាសន៍ក៏ដូចជាបងហូវិនឌីក៏ទើបតែមានប្រសាសន៍ថាហើយក៏យើងទាំងអស់គ្នាតែងតែឃើញថារៀងរាល់ព្រឹកនៅពេលដែលយើងបើកមើលទំព័រកសែតឬក៏មើល Facebook យើងតែងតែឃើញនៅការគ្រោះថ្នាក់ចរាចរណ៍ដែលបណ្ដាលមកពីជនជាតិចិនឬក៏ការកាប់ចាក់ឯកជនជាដើមឡាក់និងឡាក់ទីពិសេសឬក្រុមប្រសិទ្ធនោះតែម្ដងចង់ដឹងលោកព្រៀបក៏ថាតើលោកសង្កេតឃើញចំណាត់ការក៏ដូចជាភាពរត់ប្រតាំងរបស់អាញាធិរមូលដ្ឋានបានដល់កម្រិតណាដែរដើម្បីឲ្យប្រកាសប្រជាថាអ្វីៗគឺស្ថិតនៅក្នុងការគ្រប់គ្រងបាទខ្ញុំមិនប្រកាសថាគាត់ពិតជាបាត់ទេពីព្រោះតើតែមានរឿងកើតឡើងផ្ទុះមកទៅបានគាត់ចេញទៅអន្តរាគមទៅបាទហើយមុននឹងមានរឿងកើតឡើងនឹងដូចជាមិនបានដូចថាការពារឬក៏បកាទេខ្ញុំលើកឧទាហរណ៍គាត់បណ្ដោយឲ្យជនជាតិចិនបើករថយន្តពាក់ផ្លាកខមកបាទណាអាហ្នឹងមិនមែននៅសុកសុកគាត់ទៅដណ្ដើមសោយកបើកទេបាទហើយបើយើងច្បាស់លាស់ថាឡានហ្នឹងជាឡានរបស់រដ្ឋស្ថាប័នជាតិខ្ញុំមិនអាចឲ្យអ្នកឯងកាន់បានទេបើខ្ញុំជូនអ្នកឯងទៅបានណាក្នុងលក្ខណៈមួយដែលឯងជាជាយូតាមបတ်ទៅជូនខ្ញុំត្រូវដែរយើងឡានដាស៊ីវិលមានណាវឡានហ្នឹងសម្រាប់អត់ដំស្លាប់ណៃសម្រាប់រត់សម្រាប់វិជ្ជាឯកជិះបើតែឥឡូវថាអូខេថាគេជិះចុះអានឹងឲ្យគេជិះជាភ្ញៀវចុះអត់ទេឲ្យគេបើកទៀតណាកន្លែងហ្នឹងដែលខ្ញុំចង់សំណូមពរឲ្យណាអាញាធិបតេយ្យពាន់ទាំងអស់មកមានតាប្រុងប្រយ័ត្នរឿងហ្នឹងហើយធ្វើម៉េចឲ្យយើងមានឯករាជ្យភាពជាម្ចាស់ផ្ទះបាទកុំឲ្យស្ថាប័នយើងអាប់អោនដោយសារតែជនបរទេសក៏មានលុយតិចតួចមកបើយើងឲ្យលុយយើងហើយយើងអត់លើកតម្លៃស្ថាប័នជាតិខ្ញុំឃើញថាបើសិនជាបុគ្គលយើងថាត្រូវការលុយគេឲ្យលុយទៅយកចិត្តគេចុះអាហ្នឹងខ្ញុំមិនថាទេប៉ុន្តែយើងយកស្ថាប័នជាតិផ្លាករថយន្តខមកបាទអានេះគឺយើងបន្តទៀបតម្លៃស្ថាប័នជាតិរបស់យើងកន្លែងហ្នឹងមួយគឺខុសឆ្គងមែនទែនបាទបាទចុះលោកវិនទីពាក់ព័ន្ធទៅនឹងវិស័យទេសចរតើអាញាធិរទេសចរខេត្តក៏បានបដិបដាឬក៏បានទៅណែនាំពួកគាត់ដល់កម្រិតណាដែរបាទបាទយើងនិយាយទៅនៅតាមខេត្តគឺមានមន្ទីរទេសចរណាស់ទីណាហើយមន្ទីរទេសចរលោកធ្វើការក្រោមមកគបជាផងដែរបាទលោកអត់មានធ្វើផ្ទាល់ដល់ខ្លួនគាត់ទេពីព្រោះស្ថិតនៅក្រោមគេហៅអន្តរក្រសួងណាអន្តរវិស័យដែលត្រូវសហការគ្នាជាពិសេសគាត់មើលទៅលើបាទសេវាបដិសន្តារកិច្ចជាដើមហើយទន្ទឹមមិនដឹងយើងឃើញរឿងអនាម័យលោកក៏បានចូលរួមសសៈសសំផងដែរអញ្ចឹងយើងក៏កោតសរសើរដល់ប្រធានមន្ត្រីជាតិទេសចរខេត្តក្រុងព្រះសីហនុផងដែរបាទដែលឥឡូវនេះក៏ដាក់វិធីនៃការក្នុងការប្រមូលសម្រាមបាទហើយយើងឃើញថាពេលខ្លះយើងមើលនឹងភ្នែកយើងឃើញផ្ទាល់ហ្នឹងណាយើងឃើញថាទិដ្ឋភាពនេះវាកើតឡើងវាសម្រាមពីវាលពីកាលមែនក៏ប៉ុន្តែត្រូវតែមានវិធីនៃការមួយដាច់ណាត់ឬក៏យើងហៅថាបដញ្ញាណាទេណាបដញ្ញាបើសិនជាមានវិធីនៃការបដញ្ញាទេវានឹងប៉ះពាល់ទៅកាន់ទលំទលាយណាបាទទោះបីមានផ្កាយ5ខុនដូដែលខ្ពស់ជាងគេក្តីប៉ុន្តែបើសិនជាអ្នកនឹងចោលសម្រាមហាត់មួយថ្ងៃមួយខែពីរខែវានឹងក្លាយទៅជាគំនោគេហៅគំនោសំអុយពេលនឹងអ្នកណាជិះកាត់អ្នកណាដើរកាត់គឺស្អុយខ្សែភីទាំងអស់នៅស្រុកគេគឺគេបដិញ្ញាចិត្តយកសម្រាប់នឹងទុកដាក់ឲ្យស្អាតសិនបាទកប់ចោលកន្លែងណាមួយឬក៏ទុកកន្លែងណាមួយឬក៏បំផ្លាញវាបាទទើបទេសចរទៅរោបកាយ4កាយ5ហ្នឹងប៉ុន្តែងាកមកគាត់វិញគាត់បានដាក់វិធានការឲ្យថានឹងកម្ចាត់សម្រាប់មុនដំបូងនេះគឺជាវិធានការល្អមួយហើយគាត់នឹងគីងកោពួកយើងដើម្បីឲ្យចូលរួមជួយសម្អាតគ្នារឿងអនាម័យទី2រឿងហេដ្ឋារចនាសម្ព័ន្ធបាទនៅក្នុងនេះដូចខ្ញុំបាននិយាយហើយទាំងអស់គ្នាលោកព្រៀបកុលបានលើកឡើងតាំងពីដើមអញ្ចឹងរឿងហេដ្ឋារចនាសម្ព័ន្ធមកដល់ថ្ងៃនេះគឺខ្លាចធ្លាក់ខ្លួនមែនទែនធ្លាក់ខ្លួនខ្លាំងទៀតបានច្រកតូចច្រកធំទី1ពាក់ព័ន្ធជាមួយនឹងហេដ្ឋារចនាសម្ព័ន្ធទី3ភាពគ្មានសំណាក់ធ្នាប់បាទភាពគ្មានសំណាក់ធ្នាប់នេះហើយដែលវាប៉ះពាល់ទៅដល់វិស័យទេសចរទាំងមូលបាទបើសិននៅក្នុងករណីចិនគាត់នៅខ្លួនគាត់ពេលខ្លះគាត់ពិបាកដែរ
គាត់ពិបាកខ្លួនណាស់វាប៉ះពាល់ទាំងអស់គ្នាបាទអញ្ចឹងនៅ4 5ចំណុចទៀតចាំខ្ញុំបន្តទៀតអរគុណទៀតបាទបាទប្រិមិត្តទស្សនិកជនជាទីគោរពកិច្ចពិភាក្សារបស់យើងនៅវគ្គទី1នេះសូមបញ្ចប់ត្រឹមប៉ុណ្្នេះសិនហើយយើងសន្យាថានឹងវិលមកពិភាក្សាបន្តទៀតនៅរាល់ចំណងនឹងសំណួរនៅតកតឹងប្រធានបទលើនៅពេលបន្តិចទៀតនេះបាទសូមអរគុណជ្រុងមួយនៃសេដ្ឋកិច្ចឬហៅថា Business Insight គឺជាកម្មវិធីថ្មីមួយទៀតរបស់ទូរទស្សន៍អនឡាញខ្មែរថាំដែលផ្ដោតសំខាន់លើកិច្ចពិភាក្សាស៊ីជម្រៅចំពោះនានាការនិងការវិវត្តទៅនៃសេដ្ឋកិច្ចជំនួញនិងការវិនិយោគជាតិក្នុងតំបន់និងពិភពលោកកម្មវិធីនេះនឹងផ្ដល់ជាព័ត៌មានក៏ដូចជាពិធីបន្ថែមដល់ទស្សនិកជនធុរជននិងវិនិយោគិនជាតិនិងអន្តរជាតិដើម្បីងាយស្រួលក្នុងការសម្រេចចិត្តពង្រីកអាជីវកម្មនិងវិនិយោគបន្ថែមក្នុងព្រះរាជាណាចក្រកម្ពុជាដោយសារតែការហូតចូលយ៉ាងគំហុកនៃវិនិយោគចិនក្នុងខេត្តព្រះសីហនុបានប្រែមុខមាត់ថ្មីនៃខេត្តឆ្នេរសមុទ្រមួយនេះឲ្យមានអគារខ្ពស់ខ្ពស់សន្តាគារប្រណិតប្រណិតបូករួមទាំងកាស៊ីណូផងដែរការរីកចម្រើនក្នុងខេត្តព្រះសីហនុនេះបានជួយដល់វិស័យអចលនទ្រព្យឲ្យមានការរីកចម្រើនខ្លាំងជាពិសេសការហូតចូលនៃទេសចរចិននិងអ្នកវិនិយោគចិនតែម្ដងទន្ទឹមនឹងការរីកចម្រើនមានអគារខ្ពស់ស្កឹមស្កៃគម្រោងសំណង់រាប់សិបគម្រោងកំពុងសាងសង់រួមមានសណ្ឋាគារអផាតមិននិងកាស៊ីណូដែលភាគច្រើនវិនិយោគដោយវិនិយោគិនបរទេសមកពីប្រទេសចិនគឺបានធ្វើឲ្យសកម្មភាពទេសចរក្នុងស្រុកធ្លាក់ចុះខ្លាំងនៅខេត្តព្រះសីហនុទៅវិញការធ្លាក់ចុះនៃវិស័យទេសចរក្នុងខេត្តនេះដោយសារទំនិញឡើងថ្លៃរួមទាំងសេវាស្នាក់នៅមានតម្លៃខ្ពស់នឹងការប្រួយបារម្ភជំវិញកត្តាសន្តិសុខសំណាក់ធ្នាប់នៅក្នុងខេត្តដែលជារឿយៗជនជាតិចិនជាអ្នកបង្កឡើងគ្មានទៀតឡើយតម្លៃសេវាកម្មទេសចរទំនិញម្ហូបអាហារនិងសេវាកម្មផ្សេងទៀតសម្រាប់ផ្គាប់ចិត្តភ្ញៀវទេសចរក្នុងស្រុកអ្វីៗទាំងអស់នៅក្នុងខេត្តហាក់ប្រែទៅជាទីក្រុងនៃជនជាតិចិនទៅវិញដោយសារតែនៅតាមហាងទំនិញភោជនីយដ្ឋានសណ្ឋាគារនិងសូម្បីតែហាងលក់ទំនិញតូចតាចតាមដងផ្លូវក៏សរសេរផ្លាកយីហោជាភាសាចិនដែរអ្វីត្បិតតែវត្តមានរបស់អ្នកវិនិយោគជនជាតិចិនបានធ្វើឲ្យខេត្តដែលជាប់ចំណាត់ថ្នាក់ថាជាខេត្តដែលមានឆ្នេរសមុទ្រស្អាតជាងគេក្នុងចំណោមឆ្នេរសមុទ្រផ្សេងៗទៀតលើពិភពលោកបានប្រែមុខមាត់ថ្មីក្នុងការអភិវឌ្ឍអចលនទ្រព្យក៏ដោយប៉ុន្តែទាំងភ្ញៀវទេសចរក្នុងស្រុកនិងអាជីវករដែលពឹងអាស្រ័យដោយការមកលេងរបស់ភ្ញៀវក្នុងស្រុកបានលើកឡើងស្រដៀងគ្នាថាភ្ញៀវខ្មែរដែលមកទស្សនាខេត្តព្រះសីហនុបានធ្លាក់ចុះក្នុងរយៈពេលមួយឆ្នាំចុងក្រោយនេះដោយសារកំណើននៃជនជាតិចិនចូលរកស៊ីលើគ្រប់វិស័យនៅក្នុងខេត្តបានកើនឡើងនិយាយរួមចិនវាទិញទួញតែយើងអត់មានខ្មែរចូលមុនថ្ងៃសៅរ៍អាទិត្យអីខ្មែរយើងមកបងប្អូនមកលេងឯច្រើនទិញទាំងគីឡូយកហ្មងតែចិនមកនិយាយរួមសូវមានអ្នកដើរអ្នកដើរក៏គេថាគេខ្លាចអញ្ចឹងដែរណាអ្នកមកលេងលាប់ល្ងាចឡើងយើងនាំគ្នាទៅលេងមាត់សមុទ្រមាត់អីអញ្ចឹងណាតែលោតហ៊ានទេព្រោះចិនសិតអញ្ចឹងខ្លាចណាឯណាមួយវាក៏ឆក់វាក៏ឆុងអីហងខ្លាចចានិយាយរួមខ្លាចហ្មងណាកត្តាសន្តិសុខថ្លៃសេវាស្នាក់នៅខ្ពស់សុទ្ធសឹងជាកត្តាធ្វើឲ្យភ្ញៀវជនជាតិខ្មែរមិនសូវជាចង់ទៅលេងខេត្តព្រះសីហនុទៀតឡើយការធ្លាក់ចុះនៃភ្ញៀវទេសចរខ្មែរនេះបានធ្វើឲ្យអាជីវកម្មមួយចំនួននៅខេត្តនេះហាក់ថមថយតែខកគ្នាស្រឡះបើធៀបនឹងរយៈពេលដែលមិនទាន់មានវត្តមាននៃជនជាតិចិនកើនឡើងអ្នកជំនាញទេសចរបានលើកឡើងថា
ការធ្លាក់ស្រុតចុះចំនួនភ្ញៀវខ្មែរទៅលេងខេត្តឆ្នេរសមុទ្រមួយនេះរដ្ឋាភិបាលនិងវិស័យឯកជនគួរចាត់វិធានការផ្សព្វផ្សាយនិងដោះស្រាយបញ្ហាកង្វល់នេះឲ្យបានច្បាស់លាស់បើមិនដូច្នោះទេវត្តមានភ្ញៀវខ្មែរក្នុងខេត្តមួយនេះនឹងចំនួនដោយភ្ញៀវចិនជាក់ជាមិនខានបាទដោយប្រិមត្តជនបានទស្សនារួចមកហើយនៅវីដេអូបទយកការខ្លីរបស់ក្រុមការងារយើងដែលបានធ្វើចុះផ្ទាល់តែម្ដងនៅក្រុងព្រះសីហនុនាពេលកន្លងមកហើយយើងឃើញថាបងប្អូនជាពលរដ្ឋក៏ដូចជាអាជីវករនៅក្រុងព្រះសីហនុមានការត្អូញត្អែរនិងលើកឡើងនូវបញ្ហាជាច្រើនពាក់ព័ន្ធទៅនឹងការបាត់បង់នូវចំណូលប្រចាំថ្ងៃរបស់ពួកគាត់បញ្ហាសន្តិសុខសង្គមនិងមានបញ្ហាជាច្រើនទៀតដែលបង្កដោយប្រជាជនឬក៏ជនជាតិចិនដែលជាវិយុត្តជននិងអ្នករកស៊ីនៅទីនោះហើយលើកពីនោះទៅទៀតក៏មានភ្ញៀវទេសចរក្នុងស្រុកយើងមួយចំនួនក៏មានការត្អូញត្អែរពាក់ព័ន្ធទៅនឹងការឡើងថ្លៃនិងការគ្មានបន្ទប់ស្នាក់នៅលក្ខនឹងលក្ខផងដែរបាទដើម្បីកុំឲ្យខាតពេលយូរសូមជួបជាមួយនឹងភ្ញៀវកិត្តិយសយើងបន្តទៀតបាទចង់ចោតសួរភ្ញៀវកិត្តិយសយើងទាំងពីរខ្ញុំចង់ដឹងថាតើមូលហេតុអីបានជាភ្ញៀវទេសចរចិនក៏ដូចជាវិយុបចិនចូលចិត្តទៅក្រុងព្រះសីហនុបាទលោកអាចធ្វើការវិភាគតើមានកត្តាខ្លះភូមិសាស្ត្រនយោបាយនេះខ្លះដែរលោកបាទអរគុណមានហេតុផលលើសពី1បាទណាបើយើងនិយាយពីហេតុផលអាជីវកម្មឬក៏ពាណិជ្ជកម្មក្រុងព្រះសីហនុឬក៏កំពង់សោមដែលយើងធ្លាប់ហៅឈ្មោះពីមុនហ្នឹងជាកន្លែងដែលមានគេហៅចំណុចតាក់ទាញភ្ញៀវទេសចរឆ្នេរស្អាតណាហើយបើខ្ញុំចាំមិនភ្លេចទេដូចជាជាប់ចំណាត់ថ្នាក់នៅក្នុងចំណោមឆ្នេរស្អាតណាដែលចូលទៅក្នុងក្លឹបលើអន្តរជាតិទៀតដូច្នេះជាកន្លែងតាក់ទាញហ្នឹងកត្តាទី1កត្តាមានកន្លែងតាក់ទាញភ្ញៀវទេសចរគាត់ទៅច្រើនណាគាត់ទៅមើលគាត់ទៅសម្រាគាត់ទៅអីច្រើននឹងសម្រាប់ភ្ញៀវទេសចរអ្នកវិនិយោគកណ្ដាលមនុស្សទៅច្រើនក៏គេមានឱកាសវិនិយោគចំណេញបានច្រើនដែរហ្នឹងវាធម្មតាទេណាព្រោះការកប់របរការវិនិយោគអីវាត្រូវការមនុស្សទៅច្រើនហើយចិនក៏ឆ្លាតដែរគាត់បង្កើតឲ្យមានកន្លែងសម្រាប់មនុស្សទៅតាក់ទាញមនុស្សទៅហើយក៏ផ្ដល់សេវាកម្មតាំងពីសន្តាគារលេងលបែងតាំងពីហារឋានតាំងពីនិយាយទៅមកកំភ្លែរបស់គាត់មកខ្វះអានឹងតាក់ទងនឹងពាណិជ្ជកម្មតែបើយើងនិយាយមួយបែបទៀតតាក់ទងនឹងភូមិសាស្ត្រនយោបាយសមុទ្រកំពង់សោមយើងនេះវាជាសមុទ្រដែលមានកម្រិតទឹកជ្រៅបាទកម្រិតទឹកជ្រៅហើយក៏វាគៀកនឹងសមុទ្រចិនដែរដូច្នេះកាលណាគេរៀបចំជាយុទ្ធសាស្ត្រគេនឹងមានកំពង់ផែដែលអាចកប៉ាល់ធំធំចេញចូលឆ្លងកាត់បានឆ្លងកាត់ពីកំពង់សោមផងទៅកោះកុងផងកោះកុងបន្ទុំសាគរនឹងក៏ក្រោងនឹងមានមកមានការវិវត្តទៅមុខទៀតណាបាទមិនមែនត្រឹមប៉ុណ្្នឹងទេមិនត្រឹមតែដាំដំណាំមិនត្រឹមតែធ្វើរីសតអីប៉ុណ្្នឹងទេខ្ញុំហ៊ានភ្នាល់ទៅមុខទៅទៀតមានកំពង់ផែហើយបើអាចផ្លិចខ្លួនមិនស្រួលហ្នឹងមានពលានយន្តហោះទៅទៀតអូខេពលានយន្តហោះទៅទៀតដូច្នេះចិនគាត់គិតវែងឆ្ងាយណាគាត់គិតវែងឆ្ងាយណាហើយនៅក្នុងប្រទេសប្លុកអាស៊ានទាំង10កម្ពុជាជាប្រទេសយុទ្ធសាស្ត្ររបស់ចិនយុទ្ធសាស្ត្រមាន2ទី1ខ្មែរយើងជួយការពារគាត់នៅក្នុងទំនាស់សមុទ្រចិននឹងតំបន់ពេលដែលមានបទីងបតុងគ្នារវាងហ្វីលីពីនរវាងវៀតណាមទៅរឿងសមុទ្រចិននឹងតំបន់បើមានសមាជិកអាស៊ានណាមួយមិនឯកភាពធ្វើអត់ចេញទេហើយខ្មែរយើងគឺនៅជាមួយចិនដូចជាចិនប្រើខ្មែរយើងដើម្បីវេតូជំទាស់រាល់ការសម្ដែងណាមួយអញ្ចឹងយើងផ្ដល់នៅផលប្រយោជន៍មួយទី2ចិនចង់នៅប្រទេសកម្ពុជាយើងជាយុទ្ធសាស្ត្រដោយសារមិនចង់ឲ្យឥទ្ធិពលវៀតណាមនឹងត្រួតខ្មែរយើងខ្លាំងអូខេពីព្រោះបើវៀតណាមគាត់ត្រួតខ្មែរយើងខ្លាំងវៀតណាមគ្រប់គ្រងឥណ្ឌូចិនមានវៀតណាមកាន់តែធំជួលជាមួយចិនដូចត្រីក្រមជួលគ្នាអញ្ចឹងវាកាន់តែឡើងថ្មងឡើងអីខ្លាំងណាអញ្ចឹងត្រូវតែបន្សាបវៀតណាមព្រោះវៀតណាមគាត់ចង់មិនចង់ក៏គាត់គ្រប់គ្រងសេដ្ឋកិច្ចនយោបាយឡាវហើយដែរបាទយល់ទេបាទឥឡូវទៅមើលឡាវទៅដឹងឥឡូវរៀនភាសាវៀតណាមជាភាសាជាតិទី2ហើយបើខ្មែរយើងត្រូវបានវៀតណាមគាត់មានឥទ្ធិពលខ្លាំងទៀតវាជាការគម្រាមកំហែងដល់ចិនដូច្នេះចិនត្រូវតែមកបន្សាបឥទ្ធិពលបែបនេះនេះជាភូមិសាស្ត្រនយោបាយមួយទៀតគឺចិនក៏ចង់លេងភូមិសាស្ត្រនយោបាយជាមួយអាមេរិកដែរបាទហ្នឹងបើយើងមើលទៅពាណិជ្ជកម្មជាហេតុផលមួយ
ប៉ុន្តែហេតុផលយូរវាយធំមួយទៀតរបស់ចិនដែលចិញ្ចឹមជីវិតចិញ្ចឹមគេហៅថាចិញ្ចឹមចិត្តតាំងពីយូរហើយគឺប្រទេសកម្ពុជានឹងគឺថាចង់មកមានជាទីតាំងយុទ្ធសាស្ត្រគាត់គាំទ្រខ្មែរយើងរហូតហ្នឹងតាំងពីសម័យខ្មែរក្រហមមកខ្មែរក្រហមមិនចិនណាគាំទ្រអញ្ចឹងចិនអត់បោះបង់ខ្មែរចោលទេយើងនិយាយពីភូមិសាស្ត្រនយោបាយបាទចុះលោកហូវិនីវិញថាតើហេតុអីបានជាចិនចូលចិត្តនៅក្នុងសេនូបាទយើងនិយាយទៅវាមានសាវតារបស់វាណាទេណាបាទសាវតារបស់វាពាក់ព័ន្ធជាមួយនឹងបើខ្ញុំវិញខ្ញុំសម្លឹងឃើញហើយក៏យើងមើលទៅលើប្រវត្តិសាស្ត្រផងបាទជាពិសេសតាំងពីចំណងស្ដេចតាមកម្ល៉េះបាទបាទប្រមកោនបាទទី1ទី2ដែលសាររឿងនយោបាយនេះវាពាក់ព័ន្ធជាមួយការទូតបាទការទូតតាំងពីចំណងដើមទន្ទឹមនឹងក៏មានបណ្ដាំចុងក្រោយផងដែររបស់ស្ដេចតាពាក់ព័ន្ធជាមួយនឹងដល់រាជថាបាទបាទបច្ចុប្បន្នផងដែរជាពិសេសសម្ដេចនាយករដ្ឋមន្ត្រីបាទលោកក៏បដិញ្ញាចិត្តដាតាមនៅបណ្ដាំទាំងឡាយហ្នឹងបាទក្រោយមកទៀតយើងនេះគឺជាបណ្ដាំជាហថាជាទំនាក់ទំនងការទូតយ៉ាងស្អិតរមួតបាទទី2ដែលសារថាច្បាប់របស់យើងច្បាប់នោះវាមានច្បាប់បាទវិនិយោគបាទអង្គការពាណិជ្ជកម្មពិភពលោកផងច្បាប់នៅក្នុងបាទនៅក្នុងសហគមន៍យើងផងបាទច្បាប់នេះហើយដែលបែបទលំទលាយបាទធ្វើការទាញនៅវិនិយោគិនទាំងឡាយហ្នឹងបាទទី3យើងឃើញថាគោលនយោបាយបើកចំហជើងពេកនេះចិននៅឆ្ងាយពីយើងបាទជិះ3ទៅ4ម៉ោងហើយខែ11នេះនឹងមានការហោះត្រង់ពីក្រុងប៉េកាំងមកដល់កម្ពុជាទៀតបាទមកចុះមកសៀមរាបទៀតនិងចុះមករាជធានីភ្នំពេញយើងទៀតនេះគឺជាយើងហៅថាគោលនយោបាយបើកចំហជើងពេករបស់រាជរដ្ឋាភិបាលតាំងពីឆ្នាំ99 2000ដូច្នេះវា8-10ឆ្នាំបាទ8-10ឆ្នាំគឺជាគោលនយោបាយជោគជ័យមួយហើយនៅក្នុងឆ្នាំ2008បាទ2008ដែលក្នុងនាមខ្ញុំបាទជាសហប្រធាននោះខ្ញុំបានជំរុញបាទជំរុញធ្វើយ៉ាងម៉េចឲ្យរដ្ឋាភិបាលជាមួយនឹងក្រុមហ៊ុនវិទ្យុបាទធ្វើយ៉ាងម៉េចឲ្យពលានយន្តហោះកងកេងคล้ายខ្លួនទៅជាពលានយន្តហោះអន្តរជាតិបាទការនោះសម្ដេចយុរ៉ុនត្រីលោកក៏បដញ្ញានៅក្នុងអង្គប្រជុំវេទិការដ្ឋាភិបាលជាមួយប្រជាជនបាទអញ្ចឹងបាទពលានយន្តហោះកងកេងមានបាទចាប់ដើមដំណើរការឡើងវិញទន្ទឹមនឹងការទទួលបាទអាកាសចរទាំងអស់បាទខ្លាយខ្លួនទៅជាក្រុមយើងហៅថាអាកាសយានដ្ឋានអន្តរជាតិដែលទទួលភ្ញៀវគ្រប់ទិសទីបាទទី4បាទទី4ចូលមកដល់បច្ចុប្បន្ននេះយើងឃើញហើយថាទន្ទឹមនឹងកម្ពុជាខ្លួនឯងបាទក៏ពង្រឹងនៅសមត្ថភាពពង្រឹងនៅលទ្ធភាពរបស់ខ្លួនឯងបាទនៅក្នុងនោះសមត្ថភាពនិងលទ្ធភាពទាំងអស់ទាំងពីធនធានមនុស្សនិងធនធានការវិនិយោគនៅក្នុងស្រុករបស់យើងហ្នឹងណាយើងឃើញថាស្របទៅតាមបាទស្របទៅតាមគោលនយោបាយរបស់រដ្ឋាភិបាលបាទនេះហើយទី5គឺធនធានមនុស្សទៅទាំងអស់តែម្ដងបាទយើងឃើញណាសាកលវិទ្យាល័យមហាវិទ្យាល័យគ្រប់ស្ថាប័នគ្រប់ជំនាញហ្នឹងគឺកើតមានឡើងបាទដូច្នេះនេះហើយ5ចំណុចនេះដែលជាកត្តាបាទធ្វើឲ្យក្រុមប្រសិទ្ធិនោះហ្នឹងមានការសម្លឹងឃើញពីជំនឿចិត្តបាទអ្នកវិទ្យុចិនខ្លួនឯងបាទខ្ញុំសូមថែមបាទខ្ញុំថែមចេះដោយសារយើងឃើញគោលនយោបាយចិនណាបាទពជាបរតគាត់ច្រើនច្រើនណាស់ប៉ុន្តែមកប្រហែល1,300លានបាទបើយើងនិយាយទៅចិនធំជាងគេប្រជាពលរដ្ឋហើយពីមុនគាត់មានគោលនយោបាយមួយគ្រួសារឲ្យមានកូនតែមួយបាទគាត់ដាក់ច្បាប់ហ្នឹងណាបាទឥឡូវនេះគាត់លុបច្បាប់ហ្នឹងចេញណាមានកូនមួយស្រឡាញ់ឲ្យតែមានលទ្ធភាពចិញ្ចឹមប៉ុន្តែទន្ទឹមនឹងហ្នឹងចិនគាត់មានទស្សនវិស័យមួយគឺថាពលរដ្ឋចិនគាត់លើកទឹកចិត្តឲ្យចេញទៅក្រៅចេញទៅវិនិយោគចេញទៅរកស៊ីហើយបើមានលទ្ធភាពច្បាប់គេបើកគេហៅថាឲ្យទូលាយទិញផ្ទះទិញដីចូលសេដ្ឋកិច្ចនៅកន្លែងហ្នឹងគុំនៅផ្ដុំក្បាលនេះ
គោលដូចអាចភេបាទចេញទៅចេញទៅបាទនេះជាគោលនយោបាយរបស់ចិនយើងយើងឃើញថាគាត់គាត់គិតរឿងហ្នឹងហើយគាត់បញ្ជូនទៅមិនមែនតែមកខ្មែរយើងនេះបាទគ្រប់ប្រទេសលើពិភពលោកខ្ញុំធ្វើការនៅច្រើនខ្ញុំឥឡូវនេះខ្ញុំតាមដានការងារនៅ130ប្រទេសបាទខ្ញុំមើលតាំងពីនៅអាហ្វ្រិកអាមេរិកខាងត្បូងអឺរ៉ុបខាងកើតអាស៊ីប៉ាស៊ីហ្វិកអាស៊ីអាគ្នេយ៍គឺរឿងជនជាតិចិនបំរុកចេញទៅបោះទីតាំងនៅគឺមានគ្រប់កន្លែងទាំងអស់គាត់ថាប្រទេសណាដែលគេមានច្បាប់តឹងរឹងមាននីតិរដ្ឋមានអីការគ្រប់គ្រងអីត្រួតពិនិត្យទៅទៅណាគាត់ទៅកោគេបានទេបាទណាទៅរស៊ីទៅទៅតាមច្បាប់បំពុននៃធម្មតាអញ្ចឹងណាហើយមនុស្សទៅនឹងគឺសិតតែមនុស្សដែលខ្លឹមទៅពីព្រោះអ្នកមកមកទៅកោគេណាដូចកាងទៀតបានទេតែដល់ប្រទេសណាដែលគាត់ដូចថាច្បាប់នៅរៀងធួតលំមន្ត្រីនៅកប៉ៅគាត់ចំហហើយទទួលលុយលិចកើតនឹងគឺថាគាត់ទៅនឹងរៀបចម្រោះហើយពេលខ្លះគាត់កោឲ្យមានភាពអនាធិបតេយ្យអានឹងយើងនិយាយទស្សនវិជ្ជាទូទៅប៉ុន្តែចិនគាត់គាត់ចង់ឲ្យប្រជាប្រដ្ឋគាត់ចេញទៅពីពួកអីទីកន្លែងគាត់វាមានកម្រិតដែរណាពួកដីគាត់មិនមានរីកទៅណាហើយប្រជាប្រដ្ឋចេះកើតឡើងច្រើនទៅច្រើនទៅឥឡូវ1300ជាងលានអ្នកហ្នឹងអញ្ចឹងបើមិនបញ្ជូនចេញទៅក្រៅយូរយូរទៅនៅកោលើគ្នាអត់មានកន្លែងនៅទេអានឹងអត់មានចម្លែកទេដូច្នេះយើងត្រូវតែពង្រឹងច្បាប់ធ្វើម៉េចគ្រប់គ្រងការមកនៅរបស់ជនមកទេបានហើយគាត់គ្រប់ច្បាប់យើងតើវាជាអាចការរួមផ្សំទេដោយសារតែកាលពីឆ្នាំ2015ប្រធាននាយកប្រទេសចិនលោកស៊ីជីងភីងបានធ្វើការបានបញ្ចេញនៅគំនិតរួចបណ្ដាមួយដែលមានឈ្មោះថាBell and Road បាទ Bell and Road ហ្នឹងបាទហើយបន្តមកទៀតយើងឃើញថារដ្ឋាភិបាលកម្ពុជាយើងកាលពីឆ្នាំ2016ក៏បានធ្វើការផ្ដាច់ញានៅស្រុកចិននោះបាទថានឹងតេទៀមជាទិសចរចិនឲ្យបាន2លានអ្នកលុះក្រោយមកទៀតធនីកាជាតិនៃកម្ពុជាក៏បានអនុញ្ញាតឲ្យមានការដោះដូរជារូបិយប័ណ្ណយន់នៅកម្ពុជាគ្រប់ទីតាំងទិសចរមួយចំនួននោះដែរដើម្បីជួយសម្រួលតេទៀមជាទិសចរចិនតកតងនឹងបញ្ហាអស់ហ្នឹងតើតើលោកគិតថាវាហាក់ដូចជាមានលក្ខណៈស៊ីជម្រៅទៅស៊ីជម្រៅទៅដូចអ្វីដែលលោកមានប្រសាសន៍ថាជាយុទ្ធសាស្ត្រមួយរបស់រដ្ឋាភិបាលចិនក្នុងការបញ្ចេញជាពលរដ្ឋគេឥឡូវយើងបែរជាធ្វើការសម្របសម្រួលគេឲ្យគេមកទៅវិញផ្លូវមួយខ្សែក្បាត់មួយ one road one bell នេះជាគោលនយោបាយការបរទេសយុទ្ធសាស្ត្ររបស់ប្រធានាធិបតីចិនហើយវាមិនមែនតែឆ្លងកាត់ស្រុកខ្មែរយើងទេវាឆ្លងកាត់ច្រើនប្រទេសណាបាទទៅដល់អាហ្វ្រិកអាស៊ីប៉ាស៊ីហ្វិកហើយឆ្លងទៅទ្វីបផ្សេងទៀតគឺជាយុទ្ធសាស្ត្រវែងឆ្ងាយមួយណាបាទហើយចិនគាត់ឲ្យលុយធ្វើផ្លូវ highway ហ្នឹងហ្មងបាទគាត់ឲ្យលុយឆ្លងកាត់ប្រទេសណាគឺឲ្យលុយកម្ចីធ្វើមិនឲ្យទេកម្ចីណាត្រាប់តាន់ណាកម្ចីដើម្បីធ្វើដូច្នេះក៏ឆ្លាតក៏ឆ្លាតណាហើយយើងត្រូវប្រយ័ត្នដែរកន្លែងហ្នឹងពីព្រោះមានមេរៀនច្រើនដែរបាទខ្ញុំទៅមកពីស្រីលង្កា3អាទិត្យមុននេះទេស្រីលង្កាកូឡុំបូខ្ញុំទៅនោះខ្ញុំដើរមើលដើរសិក្សាមើលដែរខ្ញុំទៅប្រជុំការងារផ្សេងតែមិនតែខ្ញុំឆ្លៀតដើរសិក្សាមើលណាគាត់ធ្វើផ្លូវនឹងដែរវិនិយោគធ្វើផ្លូវធ្វើកំពង់ផែធ្វើអីហ្នឹងណាហើយជាបុគ្គលកម្ចីដល់ពេលរត់ក៏អត់មានលទ្ធភាពសងទៅតាមកិច្ចប្រឹងប្រែងសងដកលុយសងទៅវាខោចលុយអភិវឌ្ឍលុយថវិកាជាតិដល់ពេលអញ្ចឹងវាមានណា deficit មានការខ្វះលុយខ្វះលុយដល់ពេលអញ្ចឹងទៅពិបាកណាពិបាកសម្រាប់គាត់ចាត់ចែងកិច្ចការងាររដ្ឋដល់អញ្ចឹងសម្រាប់ចុងក្រោយមកបុគ្គលផែនឲ្យទៅចិនហ្មងណាគុលឲ្យទៅគ្រប់គ្រងដាច់មុខយកទៅរកស៊ីមកទៅហើយទូទាត់គ្នាជាមួយនឹងលុយបំណុលបាទបាទហើយមិនមែនតែកំពុងផែទេមានតំបន់យុទ្ធសាស្ត្រតំបន់សេដ្ឋកិច្ចពិសេសមួយចំនួនទៀតដែលជាកញ្ចប់នៅក្នុងការទូទាត់ចរចានឹងដែរដូច្នេះនេះគឺជាអន្ទាក់មួយហើយដោយសារអន្ទាក់នឹងឥឡូវនឹងពិភពលោកគេកំពុងប្រយ័ត្នហើយជាក់ស្ដែងមហាធិរមហាមេតយុរ៉ាមត្រីម៉ាឡេស៊ីក្រោយតែគាត់ចូលកាន់តំណែងជានាយករដ្ឋមន្ត្រីឡើងវិញនិយាយថាឡើងវិញដោយសារគាត់ធ្លាប់ធ្វើនាយករដ្ឋមន្ត្រីពីមុនហើយគាត់សម្រាកមួយរយៈឥឡូវគាត់ជាប់ស្នោតបានធ្វើនាយករដ្ឋមន្ត្រីវិញគាត់ឃើញហ្នឹងគាត់សុំលុបចោលកិច្ចព្រមព្រៀងមួយចំនួនជាមួយនឹងចិនដែលគាត់បារម្ភដោយសារបបិសោតដែលមាននៅស្រីលង្ការឿងនឹងតែកនឹងឯងអញ្ចឹងអានេះជាមេរៀនណា
ហើយមេរៀននេះគឺយើងគួរតែសិក្សាគួរតែរៀនសូត្រហើយប្រយ័ត្នកុំឲ្យមានគេហៅថាជន់ដានណាបងណាជន់ដានវោយើងដឹងហើយឮហើយហើយយើងបាទមិនប្រយ័ត្នថ្ងៃក្រោយយើងជន់ដានគេហ្នឹងគឺធំណាស់ចុះបងប្រុសហូវិនលីបងសង្កេតឃើញមិនដែរបន្ទាប់ពីរដ្ឋាភិបាលយើងបានដាច់ញាថាតេទីយុទេសចរចិនមកនោះតាហើយតេតងបែនរូតរបស់លោកស៊ីជីភីងបាទនៅក្នុងនោះគឺយុទ្ធសាស្ត្រក្នុងការតេទីទេសចរបាទពីព្រោះអ្នកវិនិយោគដែលគាត់មកមុនគាត់សង់គេណាគេហៅថាសង់តំបន់សង់កន្លែងបង្កើតកន្លែងបង្កើតជាភាសាយើងឃើញណាមនុស្សដែលធ្វើដំណើរ3គេថា3ផ្នែកដែលត្រូវការប្រចាំថ្ងៃទី1ការដឹកជញ្ជូនទី2ការហូបចុកទី3ស្នាក់នៅនេះអ្នកធ្វើដំណើរប៉ុន្តែដល់ទេសចរគាត់តម្រូវការរបស់គាត់5យ៉ាង5បាទថែមទាំងដើរលេងផងដែរអូខេបាទនេះណាបាទហើយថែមទាំងតំបន់មួយចំនួនគាត់ត្រូវតែត្រូវមគ្គុទ្ទេសក៍ផងត្រូវការមគ្គុទ្ទេសក៍ផងត្រូវការអ្នកណែនាំផង5ចំណុចដែលគាត់ត្រូវការអញ្ចឹងខុសពីអ្នកធ្វើដំណើរតែ3ទេអញ្ចឹងមានន័យថាគាត់ផ្ដោតពីយុទ្ធសាស្ត្រនេះគឺយ៉ាងហោចណាស់មួយទៀតគឺហៅថា Silk Road បាទយើងហៅថាយើងភាសាខ្មែរយើងហៅថាផ្លូវសូត្ររបស់គាត់ណាណាវាដូចគ្នាហ្នឹងប៉ុន្តែគាត់នោះគាត់ធ្វើទាំងធ្វើរថភ្លើងលឿនបាទរថភ្លើងលឿននៅក្នុងតំបន់សហគមន៍អាស៊ានបាទឥណ្ឌាចូលមកយើងទៀតបាទនេះគឺជាចំណុចដែលគាត់ដាក់យុទ្ធសាស្ត្រក្នុងឆ្នាំ2025-2030របស់គាត់ណាណាបាទដូច្នេះគាត់គិតវិញឆ្ងាយណាស់បាទហើយទន្ទឹមនឹងយុទ្ធសាស្ត្រដែលថាតាក់ទាញភ្ញៀវទេសចរចិន12លានក្នុងឆ្នាំ2020នេះបាទយើងឃើញថាអាចនឹងទៅរួចដោយសារអីទំនាក់ទំនងការទូតតម្បាញ់មិញដែរប្រហែលជាហើយបាទបាទពាក់ព័ន្ធនឹងមេការមេវិសាសរបស់លោកព្រៀបកុលតាក់ទងរឿងមំណុលអញ្ចឹងបាទខ្ញុំមានតួលេខថ្មីថ្មីដែរពីខាងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបើគិតពីឆ្នាំ1993ដល់ឆ្នាំ2017គឺឃើញថារដ្ឋាភិបាលកម្ពុជាបានធ្វើការខ្ចីបុលពីបណ្ដាដៃគូអភិវឌ្ឍន៍មានទៅប្រាក់ប្រមាណជា 9.6 ពាន់បីលានសហរដ្ឋអាមេរិកដែលស្មើប្រមាណជាជាង 30% នៃ GDP ដែរបាទផលិតផលជាតិសរុបហើយទៅទំនឹងនោះដែរសម្រាប់យើងរដ្ឋាភិបាលដែលបានធ្វើការចតលេខាកម្ចីជាលក្ខណៈទ្វេភាគីជាមួយដៃគូនោះមានត្រឹមតែ 6.3 ពាន់លានទេបាទដុល្លារសហរដ្ឋអាមេរិកក៏ប៉ុន្តែក្នុងនោះយើងសង្កេតឃើញអ្វីដែលចំណុចសំខាន់នោះគឺការខ្ចីបុលពីភាគីចិនគឺមានចំនួនច្រើនជាងគេដល់14000លានដុល្លារសហរដ្ឋអាមេរិកបាទហើយអ្វីដែលជាការចាប់អារម្មណ៍នោះយើងសង្កេតឃើញថាប្រទេសមួយចំនួនដែរដោយលោកព្រៀបកុលមានប្រសាសន៍ចឹងដូចជាស្រីលង្កាលោកព្រៀបកុលបាទតែថាកាត់ផាយកាត់អីឲ្យដើម្បីសងបំណុលលោកគិតថាតើរដ្ឋាភិបាលកម្ពុជាយើងដែរគាត់បានឃើញបទពិសោធន៍ជាក់ស្ដែងនៅនឹងភ្នែកតើតើគួរមានគោលនយោបាយបែបណាដើម្បីបញ្ជៀសនៅហានិភ័យបែបនឹងកើតឡើងនៅពេលណាមួយបាទអរគុណតែសំណួរនេះពិបាកឆ្លើយតិចតែខ្ញុំព្យាយាមឆ្លើយណាតើតំនឹងរឿងកម្ចីធម្មតាប្រទេសយើងកំពុងអភិវឌ្ឍដូច្នេះយើងជឿមិនផុតទេបាទជឿមិនផុតពីយើងខ្ចីលុយគេទេណាហើយប្រទេសដែលយើងអាចខ្ចីបានងាយជាងគេគឺចិនហ្នឹងហើយបាទព្រោះគាត់ដបលុយហើយគាត់ចង់ឲ្យយើងខ្ចីទៀតបាទហើយការប្រាក់ហ្នឹងស្រួលគ្នាទៀតអឺឡេហើយឲ្យមានលក្ខខណ្ឌអីច្រើននេះមានលក្ខខណ្ឌច្រើនដូចប្រទេសផ្សេងផ្សេងនីតិវិធីអភិវឌ្ឍWorld Bank ADB គេមានលក្ខខណ្ឌគេមានសិទ្ធិមនុស្សអីដាក់មកលក្ខខណ្ឌច្រើនចិនអត់ទេយកលុយប្រមាណឆ្នាំស្អងសងដើមប្រមាណសងការប្រមាណយកទៅធ្វើអីធ្វើទៅស្រួលហើយអញ្ចឹងណាដូច្នេះចិនគាត់ឲ្យលុយមកច្រើនហើយតាមទូលេខហ្នឹងគឺខ្ទង់ប្រហែលជា4000លានហ្នឹងមកដល់ពេលនេះហ្នឹងគឺយើងខ្ចីគាត់ប៉ុណ្ណឹងបាទបើសិនជាប្រទេសយើងនៅរក្សាបាននៅកំណើនណាកំណើនសេដ្ឋកិច្ចពិតប្រាកដកំណើនសេដ្ឋកិច្ចដែលវាមានលក្ខណៈជារាភិបតទៅមុខខ្ញុំជឿថាការសងត្រឡប់ទៅវិញអត់បញ្ហាបាទប្រហែលជាមិនជាអីគួរឲ្យភ័យព្រួយសម្រាប់ពេលបច្ចុប្បន្ននេះបាទក៏មិនដែរអ្វីដែលបាត់បង់នៅពេលនេះណាបាទខ្ញុំឃើញថាទុនធានរបស់យើងទុនធានធម្មជាតិរបស់យើងក៏រីករាលច្រើនដែរអាហ្នឹងគឺมันអាចទៅប
ប៉ះប៉ូវវាបាក់នេះបាទដូចយើងរ៉ែដូចយើងប្រេងឈើតិចទៀតឆ្នាំក្រោយបំប្រេងណាបាទហ្នឹងហើយអាហ្នឹងគឺវាអត់មានដោះឡើងវិញទេតែគណៈបូមទៅវាថយទីដងទីដងណាពីពួកអីយើងតែគិតរឿងហ្នឹងប៉ុន្តែរឿងកម្ចីនេះបើសិនជាស្ថានភាពប្រទេសយើងវាដំណើរការទៅហើយកំណើសេដ្ឋកិច្ចពិតប្រាកដនៅតែបន្តការសំរបស់យើងមិនទាន់ជាបញ្ហាណាក៏តែវាមានហានិភ័យឧបមាថាមានអីកើតឡើងឧបមាតែហៅថា shock មានថាបញ្ហាសេដ្ឋកិច្ចវិបត្តិសេដ្ឋកិច្ចភ្លាមភ្លាមពិភពលោកណាមួយណាដែលវាជាឥទ្ធិពលមកស្រុកខ្មែរយើងហើយយើងក៏ជាអ្នករងគ្រោះនៃវិបត្តិសេដ្ឋកិច្ចហ្នឹងដែរកត្តាទី1យើងអាចនឹងមានបញ្ហានៅក្នុងការសងត្រឡប់ទៅវិញដែរកត្តាទី2តាក់ទងនឹងពាណិជ្ជកម្មជាមួយសហភាពអឺរ៉ុបបាទបាទដៃគូពាណិជ្ជកម្មសហភាពអឺរ៉ុបបាទតាក់ទងនឹងរឿងគោលការណ៍នៅក្នុងប្រព័ន្ធដែលយើងនាំសម្លៀកបំពាក់នាំវិជ្ជាណភ័ណ្ឌតែកម្មករកម្មការនេះយើងផលិតណាយកទៅលក់នៅអឺរ៉ុបហ្នឹងណាបាទអានឹងគឺជាចំណូលសេដ្ឋកិច្ចមួយធំសម្រាប់ជួយក្នុងកត្តាជំរុញកំណើនសេដ្ឋកិច្ចដូច្នេះយើងត្រូវតែធ្វើម៉េចការពារកុំឲ្យបាត់បង់នៅកិច្ចព្រមព្រៀងធំហ្នឹងណាបាទបំបាត់បង់អានឹងមួយទៅគឺជាការប្រឈមមួយធំណាហើយខ្ញុំឃើញកំណើនសេដ្ឋកិច្ចស្រុកខ្មែរយើងនេះខ្ញុំបារម្ភខ្លះដែរដោយសារអីខ្ញុំមើលណាខ្ញុំមើលជំកំណើនសេដ្ឋកិច្ចយើងណាគឺកត្តាជំរុញមានកត្តាជំរុញខ្លះដែលខ្ញុំបារម្ភឧទាហរណ៍ដូចជារឿងអចលនទ្រព្យអចលនទ្រព្យប្រជាពលរដ្ឋខ្មែរយើងគាត់លក់ដីគាត់លក់ដីគាត់យកមកគាត់ធ្វើផ្ទះគាត់ទិញរបស់ប្រើប្រាស់គាត់ទិញឡានទិញម៉ូតូគាត់ធ្វើផ្ទះទំនើបគាត់ទិញគ្រឿងអលង្ការពាក់ណាហើយគាត់ចំណាយលក់ដីព្រមចាយច្រើនណាដល់អញ្ចឹងអាសេដ្ឋកិច្ចកណីទៅគឺយកមកណាប៉ុន្តែយើងគិតមែនតើដីគាត់ធ្លាប់មានមហិច្ឆតាគាត់ពុះជ្រាកទូចមកឥឡូវនេះវាទូចណានៅសល់តែប្លង់ទូចវិញពីមុនគាត់អាចធ្វើស្រែចិញ្ចឹមគ្រួសារគាត់តអូនតចៅឥឡូវដូចមុនអត់បាននេះណាអានោះមានបញ្ហាបើសិនជាមានបាក់សេដ្ឋកិច្ចគឺវាប៉ះពាល់ហើយឬមួយទៀតរឿងសេដ្ឋមីក្រូរ៉ាញ់វត្ថុមីក្រូរ៉ាញ់វត្ថុគឺពឹងផ្អែកលើកម្មករកម្មការនីនិងពលករដែលគាត់ចេញទៅរកស៊ីនៅក្រៅផ្ញើលុយមកសងបើមានបញ្ហាប៉ះពាល់នឹងវិស័យសក្តិភិកាត់ដេនេះវាប៉ះពាល់ដល់មីក្រូរ៉ាញ់វត្ថុទៀតចុះបងប្រហូននេះវិញបើយើងក៏លេចមើលវិស័យទេសចរកាលពីឆ្នាំមុនវិស័យនេះបានបង្កើតនូវចំណូលចូលជាតិប្រមាណជា3000លានដុល្លារដែរហើយបើយើងក៏លេចមើលបំណុលវិញយើងក៏មានច្រើនគួរសមដែរហើយចិនក៏ច្រើនឥឡូវចិននៅពេញហើយបងសោមបងភ័យនេះបាទតើតើនឹងអាចថាចូលតើលោកព្រីបក៏មានប្រសាសន៍ដែរក្តីបារម្ភនេះបាទបាទសាស្ត្រយើងនិយាយទៅអ្នកនៅក្នុងវិស័យហ្នឹងគឺដឹកគ្រប់គ្រប់គ្នាក៏ប៉ុន្តែនេះគឺជាដែនសមត្ថកិច្ចបាទដែនរបស់ពួកយើងវាស្ថិតនៅក្នុងកម្រិតណាហើយអ្នកសម្រេចរបស់យើងអ្នកដែលគិតគូរពីយះថាគោលដៅចំពោះទៅមុខ20 30ឆ្នាំទៀតណាមានតែសភាជាតិទេដែលជាបណ្ដុំនៃឋានៈដឹកនាំដែលជាអ្នកកាន់នៅចំពោះជាតិដូច្នេះបើសិនជាក្នុងករណីយើងដាក់ផែនការមិនល្អការអនុវត្តបច្ចុប្បន្ននេះដែលធ្វើឲ្យអាលុមលីនឹងវាអាចបានទៅថ្ងៃក្រោយកូនចៅខាងក្រោយជាបាទប៉ះពាល់កូនចៅបាទនេះជារឿងមួយដែលស្ថាប័នទាំងអស់ត្រូវតែដោយលោកព្រីផលបានមានប្រសាសន៍ណាគួរតែភ្ញាក់រលឹកឡើងមិនទាន់ហួសពេលបាទកន្លែងនេះបាទលោកព្រីផលក៏បានមានប្រសាសន៍ពាក់ព័ន្ធទៅនឹងប្រធានប្តីម៉ាឡេលោកមហាធាបាទដែលដូចលោកមានប្រសាសន៍ថាគាត់ទៅដល់ឡើងការអំណាចឥឡូវនេះគាត់ចាប់ផ្ដើមរុះរើឡើងវិញនៅកិច្ចព្រមព្រៀងដែលបានធ្វើជាមួយតែរដ្ឋាភិបាលមុនបានធ្វើបានចុះលេខាជាមួយនឹងរដ្ឋាភិបាលចិនហើយក៏បានធ្វើការcancel គម្រោងមួយចំនួនដែរខ្ញុំចង់ដឹងតទៅនឹងបញ្ហានឹងដែរលោកព្រីបកុលដោយសារចិនគឺជាអ្នកផ្ដល់ជំនួយទាំងសំណងនិងអត់សំណងមកកម្ពុជាច្រើនជាងគេលោកគិតថារដ្ឋាភិបាលកម្ពុជាគួរតែធ្វើការសិក្សាឬក៏មើលអំពីអ្វីដែលលោកមហាធាធ្វើទេដើម្បីយកមកពិចារណាឡើងវិញហើយអាចថានឹងមានការរុះរើនៅកិច្ចព្រមព្រៀងមួយចំនួនជាមួយចិនដែរទេបាទកន្លងមកខ្ញុំឃើញគាត់សាររើកិច្ចព្រមព្រៀងខ្លះហើយតកតងនឹងដីសម្បត្តិណាអូខេនឹងជាជំហានខ្លះខ្លះឲ្យតែគាត់មើលឃើញណាគាត់ប
ាត់មើលឃើញថាអត់ស្រួលអត់ស្រួលតែគាត់សើរើរឿងកិច្ចប្រំពៃសម្បត្តិសេដ្ឋកិច្ចទៅឲ្យចិនមួយចំនួនហ្នឹងគឺខ្ញុំអត់សុំមិនមិនមិនតែចិននេះសុំកាត់ប្រសាសន៍នេះទាំងអស់ពោទាំងអស់ដីសម្បត្តិទាំងអស់តែក្រុមដីសម្បត្តិទាំងអស់មិនតែភាគច្រើននឹងទៅទៅខាងចិនច្រើនអញ្ចឹងជាជំហានមួយល្អហើយខ្ញុំសូមសាទរចំពោះវិធានការនេះដែរខ្ញុំគិតថាចាំបាច់តើជាគំនិតរបស់ខ្ញុំខ្ញុំថាមិនតើគ្រប់គ្រាន់ទេបាទមិនតើគ្រប់គ្រាន់ទេយើងត្រូវមើលទៅលើគម្រោងធំធំមួយចំនួនទៀតដែលមិនមែនតែជួនជិតចិនទេឲ្យតែជួនបរទេសដែលគាត់វិនិយោគណាបាទបាទយើងត្រូវគិតមើលឲ្យបានវែងឆ្ងាយបាទហើយគិតមើលអំពីហានិភ័យដែលកើតចេញពីគម្រោងហ្នឹងប៉ះពាល់ទៅលើបរិស្ថានផងបាទកណនីគឺកត្តាចំណេញរយៈពេលខ្លីរយៈពេលវែងហើយនឹងការខាតបង់ទៅវិញផងដូចខ្ញុំនិយាយយើងធនធានធម្មជាតិខ្លះវាជារបស់ដែលមិនអាចកើតឡើងវិញទេកាលណាយកអស់វាអស់ហើយអស់ហើយអារបស់ហ្នឹងបើយើងនិយាយតាមច្បាប់ជារបស់រួមជារបស់រួមរបស់យើងចំនួនហ្នឹងហើយកូនចៅយើងចំនួនក្រោយយល់ទេជាអ្នករៀបច្បងជាពុកជាម្ដាយជាដូនតាដែលមានការទទួលខុសត្រូវយើងមិនគួរណាបូមយកឲ្យអស់ក្នុងពេលហ្នឹងហើយទុកកូនចៅយើងជំនាន់ក្រោយអត់ទេបាទអាហ្នឹងយើងត្រូវមានមនសិការទទួលខុសត្រូវទៅគិតឲ្យបានវែងឆ្ងាយខ្ញុំលើកឧទាហរណ៍មួយការគ្រប់គ្រងធនធានធម្មជាតិនៅប្រទេសណ័រវេសប្រទេសគេទូចហ្នឹងបាទហើយគេមានរ៉ែមានប្រេងដែលជាធនធានធម្មជាតិរបស់គេណាគេបូមប្រកបដោយបច្ចេកទេសឲ្យបូមហើយលុយចលក់ចំណេញហ្នឹងគេដាក់លុយទៅក្នុងសោធននិវត្តន៍បាទបាទលុយ pension បាទហើយលុយនេះគឺសម្រាប់ចែកឲ្យប្រជាពលរដ្ឋគេគ្រប់គ្នាកូនជនជាតិណ័រវេសដែលកើតមកព្រៀនគេមានលុយភាគហ៊ុននៅក្នុងលុយហ្នឹងហើយបើហេតុអីបានគេធ្វើចឹងនឹងរបស់រួមបាទរបស់រួមមិនចឹងតែមិនមែនតែចំនួនមុនយកអស់ហើយណាទៅចែកឲ្យកូនចៅកើតមកព្រៀនមានចំណាយនៅក្នុងហ្នឹងហើយគេយកលុយនេះទៅរកស៊ីតាមភាគហ៊ុនប្រទេសផ្សេងផ្សេងបានចំណេញមកគេដាក់ចូលទៅក្នុងអាបំរុងហ្នឹងធនបំរុងហ្នឹងអានេះជាការទទួលខុសត្រូវមួយណាប៉ិនយើងត្រូវគិតរឿងនឹងដែរពីព្រោះអីទុនធានយើងមានកម្រិតបាទឥឡូវនេះនឹងសោះតែប្រេងមួយទៀតទេហើយប្រហែលជាឆ្នាំក្រោយនឹងបូមហ่ะតាមខ្ញុំដឹងហ្នឹងណាពួកប្រងបូមតាំងពី2012ប៉ិនចរចាគ្នាមិនទាន់ត្រូវបាទហើយទីផ្សារវាមិនទាន់ល្អបាទតម្លៃទីផ្សារវាអត់ទាន់ល្អប៉ិនលើនឹងត្រូវគ្នាថាប្រហែលជាឆ្នាំក្រោយនឹងបូមហ่ะបាទចឹងត្រូវគិតឡើងវិញដែរថាតើគួរធ្វើម៉េចដើម្បីឲ្យយើងមានការទទួលខុសត្រូវសម្រាប់អ្នកចំនួនក្រោយដែរបាទអឺដូចយើងទាំងអស់គ្នាដឹងស្រាប់ហើយថានៅខេត្តប្រសែនោះគឺយើងមានផែនកំពង់សោមគឺជាផែនមួយដ៏សំខាន់បំផុតសម្រាប់ប្រទេសកម្ពុជាយើងដែលផែននេះគឺត្រូវបានផ្ដល់ហិរញ្ញប្បទានដោយរដ្ឋាភិបាលជប៉ុនក៏ប៉ុន្តែគណៈពេលនេះយើងឃើញលំហូរវិនិយោគទុនចិនច្រើនមែនទែនអញ្ចឹងបើយើងក៏លើកទៅមើលទស្សនវិជ្ជាស្ដាយមានន័យថាអឺសេដ្ឋកិច្ចប្រទេសសេដ្ឋកិច្ចរយៈ2ក្នុងតំបន់ដែលកំពុងតែថិតនៅតំបន់ឆ្នេរដែលជាផែដ៏សំខាន់របស់កម្ពុជាថាក្នុងរូបភាពនេះអឺលោកទាំងពីរគិតថានឹងប្រទេសមហាអំណាចទាំងពីរនេះប្រទេសដែលមានសេដ្ឋកិច្ចធំទាំងពីរក្នុងតំបន់នេះអាចថានឹងមានចំនួនអីជាមួយគ្នាទេតើយើងគិតថារដ្ឋាភិបាលគួរហ្វាញស្វែងរកនៅដំណោះស្រាយណាមួយដើម្បីទីយកផលប្រយោជន៍ពីប្រទេសមហាអំណាចប្រទេសដែលសេដ្ឋកិច្ចធំទាំងពីរនេះវិញបាទលោកខ្ញុំមើលលើពី2ខ្ញុំថាប្រទេសកម្ពុជាយើងមិនគួរតែសម្លឹងតែពីជប៉ុនហើយចិននេះយើងត្រូវមើលទៅប្រចាំមនុស្សដែរណាដូចជាអឺរ៉ុបអាមេរិកអីហ្នឹងក៏ជាដៃគូដែលមានសក្តានុពលដែរអញ្ចឹងយើងមិនគួរផាត់ប្រចាំមនុស្សចោលតលយភាពគួរតែមានជាកំណត់យកមិនណាចិនខ្ញុំមើលឃើញថាគាត់មានសក្តានុពលជួយយើងបានច្រើនបាទគឺលុយនឹងហ្មងគាត់មានលុយគាត់មានមនុស្សគាត់អ្នកទេសចរហ្នឹងហ្មងទេសចរចិនគឺលេខ1ឯងមកស្រុកខ្មែរយើងណាបាទមានតែណាផ្ជែងមួយគាត់ណាហើយវិនិយោគក៏គាត់លេខ1ដែរហើយលុយកម្ចីក៏គាត់លេខ1ដែរឲ្យយើងណាអញ្ចឹងមកយើងនិយាយទៅថាគាត់ដូចជាផ្ដល់សាំងឲ្យយើងហ្មងយើងមានសាំងចាក់យានកម្ពុជាយើងឲ្យទៅមុខបានប៉ុន្តែសំណួរគឺថាបើកទៅយ៉ាងម៉េចបាទបើកស្រួលយ៉ាងម៉េចឲ្យទៅដល់គោលដៅយ៉ាងម៉េចឬក៏ចេះតែបើកទៅពីទៅពីអាហ្នឹងរឿងដែលត្រូវគិតបាទជប៉ុនជាដៃគូជាមិត្តល្អរបស់យើងយូរហើយដែរហើយជប៉ុនក៏មានការវិនិយោគច្រើនគួរសមនៅបន្តពីចិនបាទតែយើងក៏ត្រូវចាប់ដៃជប៉ុនដើម្បីបន្តកិច្ចការងារមួយចំនួនដែលតទៅទៅនឹង
សេដ្ឋកិច្ចផងតាក់ទងទៅនឹងនយោបាយផងមកជប៉ុនមកគាត់ចង់ជួយកសាងប្រជាធិបតេយ្យនីតិរដ្ឋណាព្រោះជប៉ុនជាប្រទេសសេរីប្រទេសប្រជាធិបតេយ្យគាត់មានគោលការណ៍គ្រប់គ្រងបែបអភិបាលកិច្ចបាទព្រោះចិនគាត់ជាប្រព័ន្ធផ្សេងប្រព័ន្ធបាក់ទី1ណាអញ្ចឹងចង់ចង់គាត់ជាអធិបុលនឹងមកហើយខ្ញុំចង់ឃើញអ្នកវិនិយោគមកពីអឺរ៉ុបមកពីអាមេរិកគាត់មានក្រុមហ៊ុនធំធំគាត់មានលុយច្រើនហើយលក្ខខណ្ឌការងារល្អសម្រាប់ប្រជាពលរដ្ឋខ្មែរយើងបើសិនជាយើងបើកគេថាបើកផ្លូវហើយមានការធ្វើការងារតាក់ទាញគាត់ហ្នឹងណាខ្ញុំជឿថាល្អមែនទែនពីព្រោះយើងសង្កេតមើលប្រទេសដែលមាននិន្នាការសម្ព័ន្ធមិត្តជាមួយប្រជាមនុស្សសិតតែមានអនាគតល្អអស់ខ្ញុំមិនបាច់រាប់ទេណាយើងមើលសិតតែមានអនាគតល្អអស់ខ្ញុំចង់និយាយអោយច្បាស់ច្បាស់ដូចហុងកុងមួយនៅជាមួយចិនមកតៃវ៉ាន់នេះពីរចៃតៃវ៉ាន់ហើយគេហៅតៃប៉ិចនេះណាចូលទៅមើលមិនដឹងប្រទេសតៃវ៉ាន់កោះតៃវ៉ាន់ហើយចិនមិនមិនប្រជាពលរដ្ឋនោះនៅមិនខ្ញុំមិនបាច់ប្រៀបធៀបសេដ្ឋកិច្ច GDP ម្នាក់របស់បាន 20,000 ដុល្លារជាងចិនបានតែ 5,000 ទេអញ្ចឹងបើយើងប្រៀបធៀបប្រជាពលរដ្ឋមួយមួយទៅតៃវ៉ាន់ខ្លាំងជាងបាទមិនមែនចិនខ្លាំងជាងតៃវ៉ាន់ទេណាបាទអូខេបាទតើតើនឹងប្រទេសដែលមានសេដ្ឋកិច្ចយកទាំងពីរនៅក្រុងអាស៊ាននោះតើបងប្អូនមានចំពោះខ្ញុំយល់ឃើញថាពីព្រោះសិនអ្នកមានគុណបាទបាទយើងនិយាយថាជប៉ុននិងចិនសិនអ្នកមានគុណចំពោះយើងបាទចំពោះពលរដ្ឋកម្ពុជាចំពោះរដ្ឋាភិបាលកម្ពុជាផងដែរបាទយើងឃើញថាជប៉ុនគាត់មកក្នុងនាមជាមនុស្សធម៌ច្រើនណាស់បាទការវិនិយោគក្តីក៏គាត់មកដាក់ក្នុងនាមគាត់ជាអ្នកដែលចាស់ទុំបាទក្នុងការប្រតិបត្តិបាទនិយាយរួមទៅគាត់យើងថាប្រើនៅផ្លូវធម៌ច្រើនណាផ្លូវច្បាប់ហ្នឹងទេណាបាទអត់ចេះមកកលុំកលុំឬមួយក៏មកដល់បៃឆៅឆៅវាអត់ទេគាត់សិក្សាសូម្បី Aeon 1 Aeon 2ដែលគាត់បើកអាហ្នឹងបាទគាត់សិក្សា5ទៅ7ឆ្នាំបាទជួយណាអត់ទេណាបាទនិយាយរួមមកជិត10ឆ្នាំដែរបងគាត់សម្រេចចិត្តថាបើកបាទហើយការដែលគាត់បើកគឺ 100% ត្រូវទៅដែរបាទទន្ទឹមមិននឹងជប៉ុនគាត់ហាក់បីដូចជាទេវតាមួយរបស់បងប្អូនប្រជាប្រដ្ឋខ្មែរអ្នកដែលបានទទួលទានទឹកស្អាតដំបូងគឺជប៉ុនបាទអ្នកដែលបានទទួលស្ពានផ្លូវថ្នល់ល្អល្អស្អាតជាងគេគឺជប៉ុនបាទហើយអ្នកដែលមានក្រិតក្រមក្នុងការយើងឃើញណាក្នុងរាជធានីភ្នំពេញជប៉ុនគាត់មកវោហវែងគាត់មករៀបចំឡានឡានក្រុងដំបូងគេមកគាត់គឺជប៉ុនដែរបាទទន្ទឹមមិននឹងជប៉ុនគាត់បង្កើតនៅឈ្មោះរបស់គាត់មួយដែលមានជំនឿទុកចិត្តបាទជំនឿទុកចិត្តនេះហើយទោះបីជាអ្វីរបស់ជប៉ុនតិចក៏ដោយក៏មានតម្លៃដែរមានគុណភាពដែរណាបាទអញ្ចឹងនៅក្នុងក្រុងប្រសេនុខ្ញុំឃើញថាទី1គឺផែទំនិញបាទទី2យើងនៅផែទេសចរបាទបើសិនជាក្នុងករណីរដ្ឋាភិបាលលោកសម្លឹងឃើញនឹងគុណសម្បត្តិរបស់ជប៉ុនបាទមេត្តាចែកគ្នាបាទបងប្អូនប្រជាពលរដ្ឋក៏ពេញចិត្តបាទពីព្រោះនៅបាទសៀមរាបអង្គរវត្តមគ្គុទ្ទេសក៍ដែលជប៉ុនគាត់ផ្ដល់ការសិក្សាជូនទៀតណារៀបចំការសិក្សាជូនខ្លាយខ្លួនទៅជាមគ្គុទ្ទេសក្តីអ្នកខ្លះខ្លាយជាកលាសដ្ឋីអ្នកខ្លះខ្លាយជាសដ្ឋីក្តីហ្នឹងគឺជប៉ុនគាត់បង្រៀនផ្នែកគំនិតបាទអំពីសុជីវធម៌គុណធម៌នេះច្រើនជាងគេបាទសូមអរគុណបាទយើងនៅសល់ពេលវេលាបន្តិចទៀតហើយឈានមកដល់នៅសំណួរចុងក្រោយសម្រាប់លោកហូបណ្ឌីក៏ដូចលោកព្រីបកុលដោយសារតែការពីឆ្នាំ2011ខេត្តប្រសេនុដោយលោកព្រីបកុលមានភាសាចិនគឺបានក្លាយទៅជាសមាជិកនៃឆ្នេរស្អាតនៅលើពិភពលោកក៏ប៉ុន្តែគណៈពេលនេះបញ្ហាសន្តិសុខសង្គមត្រូវបានចោទជាបញ្ហានៅទីនោះការឡើងថ្លៃនៅទំនិញដូចជារបស់បបប្រើប្រាស់ការស្នាក់នៅជាដើមតើវាអាចនឹងជាអត្តពលទៅដល់សមាជិកភាពរបស់យើងទេហើយតើយើងគិតថារដ្ឋាភិបាលគួរតែចាត់វិធានការបាតាដើម្បីអភិវឌ្ឍតំបន់ឆ្នេរយើងប្រកបដោយនិរន្តរភាពដែរទេបាទជាសំណួរចុងក្រោយជួយបងបាទពាក់ព័ន្ធជាមួយនឹងគេហៅថាតំបន់ទេសចរ
ពីព្រោះតាតំបន់តាក់ទាញណាគឺថាតំបន់ឆ្នេរនេះគឺកន្លងបាទដូចបងនិយាយមិញគឺមាន4ណាពីព្រោះការដាក់ចូលទៅក្នុងក្លឹបដែលមានឆ្នេរស្អាតនៅលើពិភពលោកដែលមាន34ឆ្នេរហ្នឹងគឺមិនមែនតែកំពង់សោមនឹងទេទៀតបាទគឺមានតាមក្រុងកោះកងខេមរៈភូមិន្ទកពតកែបជាមួយនឹងកំពង់សោមនេះណាបាទដូច្នេះនេះគឺជាមោទនភាពរបស់ជាតិទាំងមូលរបស់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងមូលរយៈពេល6-7ឆ្នាំហើយបាទប៉ុន្តែយើងឃើញហើយ2-3អាទិត្យមុនដែលឯកឧត្តមជាសភារាទេសរដ្ឋត្រីបានខណ្ឌដែនដីតកោរបស់រដ្ឋកម្មណាទៀតណាបានចោះទៅផ្ទាល់ខ្លួនឯងអ្នកដែលចាត់ដីបាត់ថែមបាទចង់ឲ្យដីដុះណានឹងបាទដីដុះវាមិនតាមធម្មជាតិទេក៏តែដីដុះដោយមនុស្សបាទកន្លែងហ្នឹងហើយដែលធ្វើឲ្យប៉ះពាល់បាទពីព្រោះនៅពេលចាក់ទឹកអាលំហូរទឹកហ្នឹងវាមិនមែននៅតែទឹកណាគេទឹកហូរមិនចេះដាច់ទឹកហូរមិនចេះហត់ទឹកហូរមិនចេះដាច់ទេណាបាទដូច្នេះវានាំនៅភាពកក្រក់ទាំងឡាយហ្នឹងបាទកន្លែងនេះបាទទីមួយគឺការបំផ្លាញនៅបរិស្ថានទាំងមូលតែម្ដងទី2ការទទួលទានផ្សេងផ្សេងការប្រើប្រាស់វត្ថុផ្សេងផ្សេងតែប្រចាំថ្ងៃហ្នឹងបាទដែលគាត់បោះទៅចូលទឹកក្នុងទឹកហ្នឹងវាធ្វើឲ្យបាទវាហូរផងវាកក់កុញផងជាមួយនឹងការបង្កើតនៅជាតិពុលផ្សេងផ្សេងហ្នឹងបាទកន្លែងនេះហើយវាអាចប៉ះពាល់ទៅដល់ថ្ងៃក្រោយសូម្បីមិនមែនត្រឹមតែប៉ះពាល់ដល់ទេសចរទេក៏ប៉ុន្តែអ្នករស់នៅប្រចាំថ្ងៃដែលប្រើប្រាស់បាទដែលទៅលេងទឹកខ្លួនឯងហ្នឹងយូរយូរវាដាក់នៅកន្លែងហ្នឹងចាក់ចោលកន្លែងហ្នឹងអីកន្លែងហ្នឹងដល់ពេលភ្លេចខ្លួនទៅទៅលេងកន្លែងហ្នឹងគាត់ទទួលរងគ្រោះមកវិញទី2អ្នកដែលអត់ដឹងអីសោះគាត់ទៅលេងគាត់នឹងប៉ះពាល់ទី3អ្នកដំណើរឆ្ងាយបាទជាពិសេសទេសចរអ្នកឯងនឹងប៉ះពាល់បាទទៅដល់ហើយមិនប្រឹងត្រឹមតែប៉ះពាល់នៅទេសចរទេក៏ប៉ុន្តែអ្នកបានទៅបំផ្លាញនៅជីវិតបាទជីវៈចម្រុះជីវៈចម្រុះផ្សេងផ្សេងនៅក្នុងហ្នឹងអញ្ចឹងបើសិនជាក្នុងករណីមិនមានការកែប្រែមិនមានការទប់ស្កាត់ពីស្ថាប័នជំនាញទេជាពិសេសក្រសួងបរិស្ថានបាទបាទក្រសួងបរិស្ថានចូលរួមជាមួយក្រសួងទេសចរណ៍មុំបាទលំមបានខ្លាយខ្លួនទៅជាឆ្នេរស្អាតណារបស់កម្ពុជានៅក្នុងពិភពលោកបាទទាំងមូលមិនមែនជាការប្រើពេលតិចទេដូច្នេះអ្នកទាំងអស់គ្នាគួរបាទគួរចេះសោកស្ដាយអ្វីដែលមានសម្រាប់គុណចៅជំនាន់ក្រោយទន្ទឹមនឹងបើសិនជាយើងមិនមានការទប់ស្កាត់ឲ្យខាងតែបានទេគេនឹងបាទគេនឹងបាត់បង់ជំនឿគេនឹងអាចដកបេតិកភពរបស់យើងចេញដូច្នេះយើងបាត់បង់បាទពីព្រោះនៅដល់កោះផ្សេងផ្សេងទៀតមានតាំងយើងនេះពេលបច្ចុប្បន្ននេះកោះដែលល្បីល្បីណាមានតាំងកោះភ្ញៀវទេសចរដែលលោកយើងហៅតាក់ទាញខ្លាំងណាស់ទេណាបាទជាង30កោះនៅក្រុងព្រះសីហនុបាទអញ្ចឹងសូមឲ្យទាំងអស់គ្នាជួយគ្នាបាទបងអញ្ចឹងវាប៉ះពាល់ទៅដល់អ្នកនេះសានតូចតាយទៀតបានប្រពន្ធច្រើនទៀតចុះលោករៀបកលថាតើលោកគិតថារដ្ឋាភិបាលគួរស្វែងរកវិធីសាស្ត្រឬអាជ្ញាធរពាក់ព័ន្ធគួរស្វែងរកឬចំណាត់ការបែបណាដើម្បីកសាងឬក៏រក្សានៅការអភិវឌ្ឍមួយប្រកបដោយជីវភាពនៅតំបន់ឆ្នេរយើងបាទខ្ញុំថាយើងគួរតែមានប្លង់ធំទៅប្លង់ហ្នឹងគឺមានប្លង់ថាការសាងសង់ត្រូវសាងសង់នៅតំបន់ណាហើយកម្ពស់ប៉ុណ្ណាកន្លែងណាយើងហាមមិនឲ្យមានការសាងសង់បាទហើយលក្ខខណ្ឌនៃការសាងសង់ត្រូវការពារមិនឲ្យប៉ះពាល់បរិស្ថានយ៉ាងម៉េចត្រូវមានអាហ្នឹងបាទហើយមានអ្នកទៅត្រួតពិនិត្យមើលដើម្បីឲ្យគេធ្វើទៅវាត្រូវតាមលក្ខខណ្ឌបាទបាទតែអញ្ចឹងយើងមើលទៅវាស្អាតវារត់ភ្នែកវាមិនរញ៉េរញ៉ៃបាទសូគេគេមាន planning ហ្នឹងបាទគេធ្វើតែហ្នឹងផង master plan បាទហើយយើងមើលការសាងសង់ឲ្យត្រូវតាមនឹងបុគ្គលយើងហៅអ្នកមកការឬក៏ទៅកែហ្នឹងមកសួរនាំឲ្យគាត់កែតម្រូវឡើងវិញហើយឲ្យគាត់គោរពបច្ច័យតាមកិច្ចព្រមព្រៀងកត្តាមួយទៀតខ្ញុំចង់ឃើញប្រជាពលរដ្ឋខ្មែរយើងជឿទៅកំពង់សោមពីព្រោះខ្ញុំឃើញមិត្តភ័ក្ដិខ្ញុំឃើញសាច់ញាតិសហការីខ្ញុំឲ្យតែលើតាបបួលទៅកំពង់សោមទៅកាលនេះចូលចុះហ្នឹងណែហ្នឹងល្អទេណាបាទល្អទេទឹកដីយើងបាទឆ្នេរសមុទ្ររបស់ខ្មែរយើងតាមិនក៏យើងទៅជានាំគ្នាទៅអារៀងរៀងខ្លួនអត់ចង់ទៅអត់ចង់ទៅហ្នឹងកាន់តែស្រួលហើយណាយូរទៅគេនឹងណែនអស់យើងចូលតែចុះអាហ្នឹងកូនចៅយើងជំនាន់ក្រោយភ្លេចកំពង់សោមហ្នឹងបាទ
ចឹងទោះបីលំបាកមិនក៏ដោយខ្ញុំថាយើងតស៊ូទៅតស៊ូទៅតស៊ូទៅណាខ្ញុំតស៊ូទៅទោះបីលំបាកមិនក៏ដោយខ្ញុំតែទៅដើរជាមួយគេជាមួយឯងនឹងយើងដឹងរឿងផងយើងមានម៉ែយើងឲ្យវាទៅច្រើនហើយបើយើងនោះវាទៅឲ្យច្រើនទៅណាយើងជាម្ចាស់ប្រទេសវាមិនដែលជន់ចិត្តបរទេសណាមកច្រើនជាងយើងហើយផងមានអារម្មណ៍សម្ពាធយើងចូលចោលហើយយើងត្រូវតែមានភាពមួយគិតថាទៅណាគឺការលំបាកខ្លះយើងប្រឈមជាការពិតប៉ុន្តែគុំដោយសារហេតុផលហ្នឹងមកគ្នាគិតឥឡូវមែនបុគ្គលិកខ្ញុំប្របួលទៅប្រជុំធ្វើផែនការប្រជុំប្រចាំឆ្នាំនៅកំពង់សោមគាត់ទៅណាអូទៅនេះវិញទៅនេះវិញណាហេតុអីបានទៅបាទអូនឯងគេកើតអូកន្លែងដើរលេងបានកន្លែងញ៉ាំបបាក់អីអានឹងអត់ស្រួលទេបាទស្រួលទេទៅដូរផ្លត់កំណត់នឹងចេញបាទបាទបាទអរគុណណាស់ប្រិយមិត្តទស្សនិកជនស្ទីក្រុមដែលបានតាមដាននិងចំណាយពេលវេលាដ៏មានតម្លៃនៅកម្មវិធីជ្រុំមួយសេដ្ឋកិច្ចឬ Business Insight របស់កសិកម្មថានហើយខ្ញុំបាទក៏សូមថ្លែងអរគុណដល់លោកហូវិនឌីលោកព្រីតកុលដែលបានចំណាយពេលវេលាដ៏មានតម្លៃនិងបងប្អូនទស្សនិកជនទាំងអស់ដែលបានចំណាយពេលតាមដាននៅកម្មវិធីនេះហើយយើងខ្ញុំសន្យាថានឹងព្យាយាមរកនៅប្រធានបទថ្មីថ្មីស៊ីជម្រៅដើម្បីចែកជូនបងប្អូនទស្សនិកជនជាបន្តទៀតនៅពេលនេះខ្ញុំបាទនៅក្រុមការងារសូមអរគុណសូមជម្រាបលា